អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញថាគណនិតនៃការធ្វើអាជីវកម្មកាពិតមានច្រើនណាស់បាទមានច្រើនណាស់អឺបើសិនជាយើងរាប់ជាបើយើងគិតពីរឿងសិភៅដែលគេទៅសេនិយាយអំពីគណនិតនៃការធ្វើអាជីវកម្មយើងប្រមូលមកមិនដឹងប្រហែលរយក្បាលទេបាទប៉ុន្តែអ្វីដែលខ្ញុំយកមកសង្ខេប5ចំណុចនេះគឺផ្អែកទៅលើទស្សនៈដ៏ខ្លះហើយនឹងភាកច្រើនគឺជាការអនុវត្តរបស់ខ្ញុំផ្ទាល់មកហើយខ្ញុំរកឃើញថា ដើម្បីឲ្យជីវកម្មមួយអាចកើតឡើងបានទៅហើយទទួលជ័យជំនះបាទទទួលបានជ័យជំនះទទួលបានការរីកចម្រើនសំខាន់គឺយើងត្រូវមើលលើកត្តា5បាទហើយឥឡូវនេះខ្ញុំសូមបញ្យលពីកត្តាទី1ដោយសារទាំង5អំបាញ់មិញគឺលោកស៊ីមតារាបានសនខេបជូនដល់លោកប្រិយមិត្តដែលកំពុងតែតាមដាននេះឲ្យអញ្ចឹងចំណុចទី1គឺការបង្កើតផលិតផលឬក៏ការបង្កើតតែសេវាកម្មបាទតាម ត្រឹសស្ដីរបស់អ្នកបងយើងនិយាយកែហៅថាគ្រូដែលបងបណ្ដោះបណ្ដាលផ្នែកខាងការធ្វើអាជីវកម្មតែម្ដងគឺគេឲ្យយើងកាលណាយើងបង្កើតមុខរបរបង្កើតផលិតផលអីមួយឬបង្កើតសេវាកម្មអ្វីមួយគេឲ្យយើងមើលទៅលើថាតើនៅក្នុងទីផ្សាររាល់ថ្ងៃផលិតផលទី1ដល់ទី10ណាដែលល្អជាងគេយើងឧទាហរណ៍បងយើងនិយាយរឿងផលិតផលបាទអញ្ចឹងយើងមើលទី1ដល់ទី10តើមួយណាល្អជាងគេយើងឧទាហរណ៍ថាបើសិនជាយើងចង់បង្កើតទូរស័ព្ទលក់ យ okay, well ើងត្រូវមើលថាតើទូរស័ព្ទដែលមានគេឈ្មោះនៅក្នុងទីផ្សាររាល់ថ្ងៃនេះពីទី1ដល់ទី10ហ្នឹងទូរស័ព្ទម៉ាកអីបាទយើងអាចរាប់បានថាអូខេមាន Samsung មាន iPhone មាន LG មានអណ្ដាញ់ Nokia មាន Panasonic មាន Philips មាន Sony Ericsson នៃលក្ខណៈឡាក់អញ្ចឹងរាប់រាប់រាប់រហូតដល់ទី10រួចហីបានយើងសម្លឹងមើលថាតើក្នុងចំណោមទី10ហ្នឹងលັດតិភាពយើងអាចធ្វើបហៈប្រហែលនឹងមួយណាបានណា ឬក៏មានច្រកណាដែលយើងអាចឆ្លាស់ស្វែងរកបច្ច័យក្រទេសដើម្បីធ្វើឲ្យដូចអាឡៃមួយក្នុងចំណោម10ហ្នឹងបាទមួយក្នុងចំណោម10ហ្នឹងបាទហើយមួយក្នុងចំណោម10ហ្នឹងទៀតយើងចែកមើលមិនមែនមានន័យថាយើងឃើញគេមួយក្នុងចំណោម10ហ្នឹងគេថាអូយកគេធំម្លឹងម្លឹងគេល្អម្លឹងម្លឹងយើងទៅធ្វើយ៉ាងម៉េច យ so, <power> And... so, so, ើងកំទាន់គិតថាយើងអាចទៅធ្វើទាំងអស់បានយ៉ាងហោចក៏យើងធ្វើមួយក្នុងចំណោមផលិតផលដែលគេមានបាទមួយក្នុងចំណោមផលិតផលដែលគេមានយើងឧទាហរណ៍ថាបើសិនជាទូរស័ព្ទ Samsung ហ្នឹងអាចមាន20 30 model បាទ20 30 model អញ្ចឹងយើងអាចមើលតែ model ណាមួយដែលយើងអាចធ្វើបានបាទ model ណាមួយដែលយើងអាចធ្វើបានហើយអញ្ចឹងយើងព្យាយាមអឺធ្វើឲ្យបានទៅតាមហ្នឹងប៉ុន្តែ ជាគណិតมองគេអត់ឲ្យយើងធ្វើដូចពេកទេបាទកាលណាបើយើងធ្វើដូចពេកគេអាចនឹងចោតប្រកាន់ថាយើងនៅលួចចម្លងអានឹងទី1ទី2បើកាលណាយើងធ្វើដូចពេកយើងខ្លួនឯងនឹងជាមនុស្សម្នាក់ដែលខ្វះគណិតច្នៃបរិទ្ធបាទមានន័យថាភាសាអង់គ្លេសថា copy paste បាទហើយយកទៅបាទនឹងតែបាទណាដូចថតចម្លងត្រង់ត្រង់ពេកកាលណាថតចម្លងត្រង់ត្រង់ពេកគឺគណិតនឹងអត់មានតម្លៃទេបាទគណិតនឹងអត់មានតម្លៃទេ អញ្ចឹងយើងត្រូវតែធ្វើយ៉ាងម៉េចឲ្យមានការឆ្នៃប្រឌិតបន្ថែមអញ្ចឹងកាលណាយើងមានការឆ្នៃប្រឌិតបន្ថែមឲ្យវាមានម៉ូតនឹងប្លែកគេបន្តិចយើងឧទាហរណ៍ឲ្យតម្លៃស្មើគ្នាអឺយើងជឿថាឱកាសនៃការលក់របស់យើងនឹងគឺមានឱកាសលក់ខ្ពស់ជាងបាទឱកាសលក់ខ្ពស់ជាងដោយសារយើងយើងកែម៉ូដែលនឹងឲ្យមើលទៅឃើញថាស្អាតជាងបាទហើយគុណភាពប្រដំប្រទងគ្នាប៉ុន្តែវាស្អាតជាងហើយតម្លៃប្រដំប្រទងគ្នាអញ្ចឹងឱកាសនៃការលក់បាទនេះចម្ពោះ រឿងអាដែញផលិតផលចំពោះសេវាកម្មក៏ដូចគ្នាដែរបាទសេវាកម្មឧបមាថាបើស្ិនជាយើងចង់បើកភោជនីយដ្ឋានឧទាហរណ៍បាទពួកភោជនីយដ្ឋានយើងរាប់ថាជាមុខរបរមួយដែលតាក់ទងជាមួយសេវាកម្មខ្ញុំគ ণা ឧទាហរណ៍ថាឡើយយើងចង់បើកបាយមွန်ចុះណាចង់លក់បាយមွန်បាយសជ្រុបចុះលក់បាយណាបាទมันសំខាន់ថាហាងយើងនឹងតូចឬធំទេសំខាន់យើងត្រូវគិតថា ta bài mòn nó mà là dân chọn lụa nồng pin đó ờ, này à, lụa tơ ra bản thân gì dân chọn lụa nồng pin dân thử kết tháp bài mòn nồng pin đó mẹ đăng là bay tháp bài mòn chẳng anh nước miền nam này gọi là... dân ở từ họ thay dân khơi nhà à. bài mòn nồng xa hay bài mòn chật ở rong con nồng cô mà bà rồi và bài mòn bà mỗi tiết này khơi chọc mà chật này dân đấy này mà chật sơn đi, đi buồn này đấy, đấy mà đồng được khe sâu này khơi thật là bài đấy chẳng dân, dân ai sao chiều khơi មានហាងដែលលក់បាយនឹងមានប្រហែលជា10ដែលលបីនៅក្នុងដៃរបស់យើងហើយយើងព្យាយាមទៅហូបបាយ10កន្លែងនឹងបាទហូបបាយទាំង10កន្លែងនឹងរួចហើយយើងកត់នៅក្នុងចិត្តណាយើងកត់ត្រានៅក្នុងចិត្តຕະឡប់មកដល់ផ្ទះវិញយើងសរសេរចូលថាអូលក្ខណៈពិសេសរបស់បាយមွန်នៅកន្លែងនេះវាចេះលក្ខណៈបាយមွန်នេះចេះហើយយើងចាប់ដើមធ្វើការសាកល្បងដាំធ្វើលោហតដល់ថាយើងបានគុណភាពមួយមិនចាញ់ទេតាមមាត់របស់យើងបាទ ត yeah. <t– tr seine Christmas> ាមណាដែងគេហៅរស់និយមរបស់របស់យើងបាទរស់និយមរបស់ខ្លួនឯងហ្នឹងឃើញថាมันចាញ់ទេប៉ុន្តែគំតន់សន្និដ្ឋានថាអូឥឡូវយើងធ្វើបានល្អហើយតាមណាដែងរស់និយមតាម bmod របស់ខ្លួនឯងដាតរបស់ខ្លួនឯងហ្នឹងគឺថាយើងថារស់ជាតិនឹងទទួលយកបានយើងអត់ធ្វើអញ្ចឹងទេយើងត្រូវហៅអ្នកដែងគាត់និយមហូបបាយហ្នឹងហូបបាយមន់ហ្នឹងបាទមកឲ្យសាក់របស់ចំអិនបាយមន់ហ្នឹងឲ្យគាត់ហូបហ្វ្រីសាក់បាទបាទយ៉ាងហោចក៏បាន10អ្នកដែរបាទ ដើម្បីថាតើឥឡូវបាយមន់របស់យើងទៅពិតជាឆ្ងាញ់ដែរអត់ហើយបើមិនជាយើងបានមានទៅទួលរោគភិយរយថាឧបមាក្នុង10ហ្នឹងអាចបាន7 8អ្នកទទួលស្គាល់ថាបាយនឹងឆ្ងាញ់ហើយលក់ទៅបានហើយបាទរឿងតម្លៃស្រួលហ្នឹងយើងទៅហូប10កន្លែងយើងដឹងតម្លៃគេអស់ហ្នឹងបាទខាងនេះតម្លៃប៉ុន្មានខាងនេះប៉ុន្មានយើងយើងមកកំណត់ខ្លួនយើងបាទត្រឹមត្រូវដល់ពេលហ្នឹងគឺអត់ប្របាកទេបាទអាដៃរសជាតិគឺយើងមានហើយតម្លៃយើងដឹងហើយឃើញទេបាទអញ្ចឹងគឺយើងយើងស្រួលក្នុងការ đánh tranh đầm nào này nè th không ca tranh đầm nào mà xong xong mà bệnh chạy lần vĩnh tha đầm bấy Ôi miên chia phần lật tập hoa rồi miên Xe bà cam đài đầm nào ca ban lõ dương dương ai mưa từ lưu nè đánh cầm phung đầm nào ca ban giang lõ giang hỏi ở bàn đọc giang ba... hỏi ở bàn đọc hay ớt đi ai chia bà cam lo ngay đó cứ mặt đọc quá đi kia tha th ba... ba... rồi than miên rập này អញ្ចឹងសត្វតែយើងអាចតែយកជាគំរូបានខ្ញុំជឿថាបើសិនជាខ្ញុំគ្រាន់តែរៀបរាប់ជាទฤษฎីឬក៏តែអត្ថាធិប្បាយដោយមិនបានលើកជាឧទាហរណ៍ជាក់ស្ដែងប្រហែលជាប្រិយមិត្តយើងកំពុងតែតាមដាននេះលោកពិតជាមានចម្ងល់ថាអានិយ័យវាស្រួលតែបើការពិតធ្វើទៅវាពិបាកបាទបាទអង់គ្លេសថា easy said and done គឺឲ្យងាយស្រួលហើយជាទូទៅងាយអត់ពិបាកគឺយើង bmod បបោចយើងស្រួលងាយតែការធ្វើដែលលំបាក បាទការធ្វើដែរលំបាកអញ្ចឹងទេអឺខ្ញុំចង់លើកជាឧទាហរណ៍ជាស្ដែងថាតើចូល campaign ឆ្នាំពေါ်ជាតិហ្នឹងនៅពេលដែលយើងសម្រាប់ធ្វើផលិតផលហ្នឹងយើងធ្វើដោយមិនដាច់បានយើងធ្វើបានហើយយើងអាចទទួលបានជោគជ័យរហូតមកដល់ពេលនេះបាទអញ្ចឹងអឺដូចគ្នាឧទាហរណ៍ជាស្ដែងគឺនៅពេលដែលខ្ញុំធ្វើឆ្នាំខ្ញុំចាប់ផ្ដើមធ្វើការស្រាវជ្រាវមើលតើនៅក្នុងពិភពលោកហ្នឹង

យើងស្ rawValue ជ្រាវមើលហើយយើងឃើញថាអូមានឆ្នាំពីលេខ1ដល់លេខ10គឺនេះហើយឆ្នាំនេះគឺជាច្រើនខ្លាំងនៅបែកនេះនៃពិភពលោកឆ្នាំនេះវាខ្លាំងនៅផ្នែកបែកខាងនេះនៃពិភពលោកឆ្នាំនេះខ្លាំងនៅបែកខាងនេះនៃពិភពលោកយើងស្ rawValue ជ្រាវចុងក្រោយទៅយើងឃើញថាមានឆ្នាំប្រមាណជា2 3ប្រភេទ2 3ឈ្មោះដែលខ្លាំងនៅតំបន់អាស៊ីហើយជាពិសេសអាស៊ីបែកខាងនេះ ច chù uh, ឹងយើងចាប់ដើមសួរទៀតថាតើឆ្នាំទាំងអស់នោះហអីបានជាតែទទួលបានជោគជ័យនៅទីផ្សារអាស៊ីបែកដាក់នេះបាទអញ្ចឹងយើងស្រាវជ្រាវទៅយើងឃើញថាវាមានកតាដែលគេឆ្លើយមកមានមួយចំនួនហើយយើងប្រគោះចបល់ជាមួយគេអញ្ចឹងយើងកាត់ប្រាទុកថាអូយើងទទួលបានហើយចំណុចដែលគេខ្លាំងនៅទីផ្សារអាស៊ីបែកដាក់នេះដោយសារ1 2 3 4 5អញ្ចឹងបាទហ្នឹងហើយអញ្ចឹងគឺយើងត្រូវខំប្រឹងប្រែងធ្វើតាមมันឲ្យចាញ់គេទេបាទប៉ុន្តែសូមបញ្ជាក់ថា ការធ្វើមិនមែនមានន័យថាយើងគិត3ខែ6ខែមួយឆ្នាំយើងធ្វើបានទេបាទគឺយើងបន្តការអភិវឌ្ឍរហូតខ្ញុំចាំបានថាឆ្នាំ campaign តម្រុំតែយើងធ្វើបានរូបមុនបានត្រឹមត្រូវដំណើរការបានល្អយើងចំណាយពេលប្រមាណជា7ឆ្នាំបាទ7ឆ្នាំបាទ7ឆ្នាំ7ឆ្នាំបាទបន្តឆ្លើយថាជព7ឆ្នាំហ្នឹងយើងធ្វើមកហើយចឹងក្រុមខាត់ដល់7ឆ្នាំឬយ៉ាងយ៉ាងមិនបាទ ហើយសុំឆ្លើយដោយត្រង់ថាយើងមិនមែនខាត់លុយដល់7ឆ្នាំទេប៉ុន្តែក្នុងរយៈពេល7ឆ្នាំហ្នឹងបើຕົកណាទីយើងមានកម្រៃចំណេញចំណេញតិចណាស់មូលហេតុដែលចំណេញតិចគឺដោយសារតែយើងធ្វើមិនទាន់បានត្រឹមត្រូវបាទមិនទាន់បានត្រឹមត្រូវអញ្ចឹងសមត្ថភាពនៃការប្រកួតប្រជែងខាងផលិតផលរបស់យើងវាអត់ទាន់អាចមានប្រៀបក្នុងការប្រកួតប្រជែងជាមួយគេប៉ុន្តែចាប់ពីឆ្នាំទី8មកដល់ឆ្នាំទី11រយៈពេល4ឆ្នាំនេះឃើញថាយើងធ្វើបានល្អមែនទែន រហូតដល់យើងខ្លាចទៅជាក្រុមហ៊ុនឆ្នាំមួយឥឡូវនេះគឺថាយើងឃើញឆ្នាំដែលជាយីហៅបរទេសយើងគ្មានខ្លាចអីបន្តិចបាទរហូតដល់បាទយើងអត់ខ្លាចបន្តិចទេបាទមុនដំបូងនៅពេលដែលយើងឃើញគេយើងព្រៀមបានដូចជាស្រមោចហើយគេដូចតម្រៃបាទប៉ុន្តែឥឡូវនេះគឺថាយើងឃើញគេគេនៅតម្រៃណាប៉ុន្តែតម្រៃនឹងមានតូចជាងតម្រៃរបស់យើងណាលោកតាបានមានតូចជាងតម្រៃរបស់យើងហើយយើងទៅយឹងតម្រៃធំជាងគេទៅវិញបាទគួរឲ្យមានមោទនភាពមែនតើដែលមានដែលលោកទទួលបាននៅភាពជោគជ័យប៉ុន្តែខ្ញុំ ខ្ញុំខ្ញុំស្ដាប់ទៅខ្ញុំឆ្ងល់ឧបមាថាបើស្ិនជាខ្ញុំខ្ញុំចង់ធ្វើអាជីវកម្មមួយខ្លួនឯងដែរបាទតើខ្ញុំគួរជ្រើសរើសបើធ្វើអាជីវកម្មដោយជ្រើសរើសយកផលិតផលឬសេវាកម្មថាខ្ញុំសម្ដេចប្អိုက်ទៅលើគោលការណ៍អ្វីខ្ញុំគួរទៅមួយណាលោកមានអីជួយបកស្រាយបន្ថែមខ្លះនឹងទេបាទបាទសូមអរគុណខ្ញុំនៅពេលដែលលោកតារាសួរខ្ញុំអញ្ចឹងខ្ញុំសូមឲ្យនាង ប uh, ្រ so, ិយមិត្តដែលកំពុងតាមដានកម្មវិធីរៀនសឺនេះគឺថាយើងធ្វើការបែកចិត្តឲ្យធំថាតើនៅក្នុងពិភពលោកនេះវិស័យអីដែលធំជាងគេបាទវិស័យអីដែលធំជាងគេយើងអាចឃើញថាអូរថយន្តយើងអាចឃើញយន្តហោះយើងអាចឃើញទូរទស្សន៍យើងអាចឃើញប្រព័ន្ធអេເລັກណិកផលិតផលអេເລັກត្រូនិកប៉ុន្តែទាំងអស់អាចមានវិស័យណាធំស្មើវិស័យសេវាកម្មទេបាទអាចមានវិស័យណាធំជាងវិស័យសេវាកម្មទេ សុំបញ្ជាក់ថាសុំបីតែនៅសហរដ្ឋអាមេរិកជាប្រទេសមួយដែលថាផលិតស្អីក៏បានតាំងពី Apollo ឡើងដល់ឋានប្រយ័នបានតាំងពីយានអវកាសក៏ផលិតបានដែរបើមិនតែយើងគិតថាប្រទេសដែលផលិតដល់យានអវកាសបាននោះប្រទេសនោះវាអស្ចារ្យណាស់មានន័យថារឿងស្អីទៀតវាអត់មានចម្លែកទេក្នុងការផលិតបាទប៉ុន្តែនៅសហរដ្ឋអាមេរិកវិស័យសេវាកម្មនឹងធំជាង50% kê phở lật bàn cực mốc nâu tờ xây và cam thông chiên hà thập phí rồi chú hãy đấy bàn xây và cam nâng biệt thông mà lấy à chân dương xua bình dương xua tha ấy lâu nế bởi thân chỉ dương miên cần là lụa lộ lan mùi ta dương miên cần là lụa lộ chú chú lan bảo màn và à. thế đấy bởi thân chỉ dương miên hơi khơi hang lụa lan mùi và hay là chỉ ách nâng miên cần là anh chú chú lan và hay chỉ hà sập bà hà sập chân cần là anh rốt dốn ការពិតក៏ជាសេវាកម្មដែរប៉ុន្តែបានពីរោងចក្រយកមកលក់យើងយើងរាប់ថាផលិតផលខ្លះទេបាកម្មខ្លះបាទប៉ុន្តែក៏លែងជួសជុលរថយន្តគឺសេវាកម្មទាំងអស់បាទគឺសេវាកម្មទាំងអស់បាទអញ្ចឹងមានពេលខ្លះអ្នកលក់រថយន្តបើមិនជាយើងធៀបជាមួយនឹងអ្នកដែលជួសជុលរថយន្តចំណេញអាចអាចដល់អ្នកលក់រថយន្តនេះហើយអាអ្នកសំទោសអ្នកជួសជុលរថយន្តនេះហើយបើមិនជាយើងកិត្តពីឧបមាថាដោយសារតែអ្នកជួសជុលរថយន្តមានចំនួនច្រើនបោកជុលគ្នាបាទ ធំហុំវាធំជាងអ្នកលក់រថយន្តទៅទៀតបាទហើយគឺខ្ញុំឲ្យឧទាហរណ៍ដែរថាខ្ញុំមិនសុំសុំមិនបញ្ចេញឈ្មោះក្រុមហ៊ុនធំធំទេប៉ុន្តែខ្ញុំធ្លាប់ដឹងក្រុមហ៊ុនធំមួយធំមែនទែននៅក្នុងពិភពលោកនេះដែលមានប្រាក់ចំណេញប្រមាណជាអឺ20,000លានដុល្លារក្នុងមួយឆ្នាំឯងច្រើនមែនទែនបាទ2លើ20,000លានដុល្លារក្នុងមួយឆ្នាំយើងឃើញថាក្រុមហ៊ុនហ្នឹងផលិតផលិតផលច្រើនមែនទែននៅល្បីមែនទែន ប៉ុន្តែពេលយើងស្ដៅជ្រើវពុតប្រកាសថាតើកំរៃចំណេញរបស់គាត់នឹងបានមកពីផលិតរបស់លក់ឬក៏បានមកពីអីយើងឃើញថាកំរៃចំណេញរបស់គាត់ភាកច្រើនបានមកពីសេវាកម្មបាទសេវាកម្មមានន័យថាគាត់ផលិតគ្រឿងបន្លាស់ហើយនៅពេលដែលគាត់លក់របស់ឲ្យគេនៅពេលដែលរបស់នឹងខូចហើយយកមកដូរជាគ្រឿងបន្លាស់វិញមកផ្លាស់វិញបាទចំណេញទៅលើផ្លាស់នឹងច្រើនជាង បាទហើយយើងឧទាហរណ៍ថាបើនៅរោងចក្រផលិតហ្មងជួលមនុស្សតែ1000នាក់ទេផលិតអូរອບលៀនគ្រឿងក្នុងមួយឆ្នាំមួយឆ្នាំឧទាហរណ៍បាទប៉ុន្តែបើនៅខាងសេវាកម្មវិញជួលមនុស្សរອບ10000នាក់បាទបាទបង្កើតការងារឲ្យបានមនុស្សរອບ10000នាក់អញ្ចឹងខ្ញុំអាចឲ្យឆ្លើយមួយផ្នែកថាបើយើងជ្រើសរើសធ្វើសេវាកម្មគឺជាបំណៃទីផ្សារមួយដល់ធំបាទជាបំណៃទីផ្សារមួយដល់ធំបាទហើយអឺ បងកើតការងារបានច្រើនជាងផលិតកម្មបងកើតការងារបានច្រើនជាងផលិតកម្មប៉ុន្តែយើងត្រូវសួរថែមទៀតថាចុះសម្រាប់ខ្លួនយើងផងសម្រាប់ប្រជាជនជនរួមជាតិយើងផងសម្រាប់ប្រទេសយើងផងតើយើងគួរធ្វើផលិតកម្មដែរឬទេខ្ញុំអាចឆ្លើយដោយគិតថាប្រទេសដែលផលិតគឺប្រទេសអ្នកមានប្រទេសដែលយើងចាំរបស់គេផលិតហើយយកមកលក់មកដូរជាទូទៅពិបាកនឹងធ្វើជាប្រទេសអ្នកមានណា បាទពិបាកនឹងធ្វើជាប្រទេសនេះមានហ្នឹងអញ្ចឹងដើម្បីជួយប្រទេសឲ្យមានគឺយើងដាច់ខាតត្រូវតែផលិតត្រូវតែហើយបាទត្រូវតែត្រូវតែជួយផលិតអញ្ចឹងបើយើងអាចផលិតបានយើងត្រូវតែផលិតពីព្រោះហេតុអីអានឹងគឺថាយើងនឹងមានទាំងសងខាងយើងនឹងមានទាំងសងខាង យ <tiếng> ba. <tiếng> tha... ើងឧទាហរណ៍ថាបើយើងផលិតផងយើងចែកចាយផងឃើញទេយើងបានទាំងផលិតកម្មទាំងសេវាកម្មចុះបើសិនជាយើងចាំគេផលិតហើយយើងយកមកចែកចាយយើងមិនបានតែខាងសេវាកម្មយើងបានផលិតកម្មអញ្ចឹងប្រទេសមួយខឿនសេដ្ឋកិច្ចមួយអាចដើរទៅបានលុះត្រាតែផលិតកម្មបូកសេវាកម្មសេវាកម្មបូកផលិតកម្មខ្ញុំឲ្យខ្ញុំឲ្យឧទាហរណ៍ថានៅពេលដែលដែង យើងមានដៃម៉ាស៊ីនកិនស្រូវដែលដំណើរការកិនអបមាថារອບរອບសែនតោនក្នុងមួយឆ្នាំមួយឆ្នាំម៉ាស៊ីនកិនស្រូវកាលឯងជាផលិតអង្គនេះគាត់នឹងបង្កើតឱកាសដល់កសិករដែលដាំស្រូវនេះឲ្យមានទីផ្សារធំមែនទែនក៏ប៉ុន្តែយើងត្រូវគិតថារវាងម៉ាស៊ីនកិនស្រូវនិងអ្នកដែលដាំស្រូវនេះអាចមកជួបគ្នាបានតាមរយៈនៅណាត្រូវតែមានក្រមហ៊ុនដឹកជញ្ជូនបាទ បើតែមានក្រុមហ៊ុនដឹកញូនអញ្ចឹងក្រុមហ៊ុនដឹកញូនហ្នឹងបើស្ទិនជិមានអ្នកផលិតមានអ្នកមានអ្នកដាំគឺថានឹងត្រូវមានសេវាកម្មមួយរស់រវើកឡើងឃើញនេះបាទអាហ្នឹងគឺថាវានាំឲ្យដល់ផលចំណេញដល់ដល់ប្រទេសជាតិហេតុដូច្នេះហើយគឺខ្ញុំឧទាហរណ៍មកដល់ខាងខ្ញុំផ្ទាល់យើងឧទាហរណ៍ថាដូចខេមផ েইন អញ្ចឹងគឺយើងមានតែរោងចក្រមួយប៉ុន្តែយើងអាចបង្កើតបានក្រុមជាងរាប់ពាន់ណែដែលយកផលិតផលរបស់យើងទៅប្រើប្រាស់នៃ លៀបឲ្យអតតិជនបាទផ្ដាល់សេវាកម្មផ្ដាល់សេវាកម្មលៀបធ្នាំឲ្យអតតិជនបានរាប់ម៉ឺនរាប់សែនផ្ទះឃើញនេះបាទហ្នឹងនេះយើងមានរោងចក្រតាមួយជ័យយើងឧទាហរណ៍ថាបើសិនជារោងចក្រធ្នាំរបស់ខ្មែរទាំងអស់វិញបាទយើងមិនយើងមិនមានមនុស្សរាប់សែនអ្នកដែលបម្រើការខាងវិស័យធ្នាំឃើញទេបាទប៉ុន្តែផ្ទុយទៅវិញយើងមើលទៅតែធ្នាំផ្សេងគេផលិតយើងមកបានតែសេវាណា បាទទ là là ុយទៅវិញបើសិនជាយើងមានរោងចក្រថ្នាំច្រើនយើងនឹងហើយគាត់បរិកម្មផងសេវាផងបាទខ្ញុំឲ្យឧទាហរណ៍ដោយលោកតារានៅប្រទេសហ្វីលីពីននៅប្រទេសហ្វីលីពីនបើរោងចក្រថ្នាំគឺហ្វីលីពីនទាំងអស់អត់មានរោងចក្រថ្នាំបរទេសណាចូលរួចទេអត់មានថ្នាំបរទេសណាចូលរួចទេបាទគឺថ្នាំហ្វីលីពីនទាំងអស់ដល់អញ្ចឹងតឡប់មកខាងសេវាកម្មគឺជំនឿជាតិហ្វីលីពីនទាំងអស់អញ្ចឹងក្រៅតែវិស័យថ្នាំទៅបកើតឲ្យមាននៃការងារធ្វើរອບស ਾਈ អ្នកបាទរອບស ਾਈ បាទខ្ញុំខ្ញុំខ្ញុំយល់ខ្ញុំយល់បានច ផលិតផលឬសេវាកម្មនឹងឯងលោកសមសម្បត្តិបានធ្វើការអត្ថាធិប្បាយបានយ៉ាងច្បាស់ឥឡូវយើងចូលមកដល់ចំណុចទី2ដែលលោកមានប្រសាសន៍ថាពាក់ព័ន្ធទៅនឹងកាតានៃទុនធានមនុស្សអញ្ចឹងអបមិនថាខ្ញុំនៅណាម្នាក់ចង់បង្កើតអាជីវកម្មអីហើយគឺកត់ត្រូវសម្បត្តិថាទៅត្រូវជ្រើសរើសផលិតផលឬមួយក៏សេវាកម្មហ្នឹងអញ្ចឹងចូលមកដល់ចំណុចទី2ថាតើត້ອງទៅនឹងកាតាទុនធានមនុស្សហ្នឹងលោកចង់មានន័យថាម៉េចលោកសូមលោកជួយបកស្រាយបន្តិចបាទសូមជួយបាទបាទសូមអរគុណបាទហើយ ខ្ញុំសូមត្រឡប់ទៅរំលឹកដល់សម្តីបាទមួយឃ្លាដ៏គ្លីរបស់អតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងបាទប្រធានាធិបតីស្បែកខ្មៅទី1នៃអាហ្វ្រិកខាងត្បូងលោក Nelson Mandela លោក Nelson Mandela មិនត្រឹមតែជាជ័យលាភីរង្វាន់ Nobel សន្តិភាព តែប៉ុន្តែ ਲੋ កក៏ជាបណ្ណៃបុគ្គលម្នាក់ដែលគួរជាទីគោរពនៃបណ្ដាមនុស្សនៅក្នុងពិភពលោកហើយ ਲੋ កបានបន្សល់នៅទ្រឹស្ដីជាច្រើនសម្រាប់ឲ្យមនុស្សរៀនសូត្រតាមហើយ ਲੋ កបានពោលពាក្យមួយឃ្លាថាជាភាសាអង់គ្លេសថា you cannot you develop your country unless you develop your people មានន័យថាយើងមិនអាចអភិវឌ្ឍប្រទេសយើងបានទេរហូតដល់ណាយើងអភិវឌ្ឍធនធានមនុស្សរបស់យើងអញ្ចឹង នៅពេលដែលលោកតារាសួរខ្ញុំអំពីធនធានមនុស្សវាមានសារៈសំខាន់ប៉ុណ្ណាហើយយើងត្រូវធ្វើយ៉ាងដូចម្ដេចខ្ញុំគិតថាបើមិនជាយើងចង់ទទួលជោគជ័យក្នុងជីវកម្មយើងអត់អាចធ្វើប្រទេសចំពោះធនធានមនុស្សបានទេបាទយើងត្រូវគិតថាទូណាជាផលិតផលក៏ផលិតដោយមនុស្សទូណាសេវាកម្មក៏ត្រូវតែដឹកបំរើដោយមនុស្សបាទក៏ត្រូវបំរើដោយមនុស្សអញ្ចឹងទេ កាតាទុនធានមនុស្សគឺជាកាតាមួយដែលมันអាចខ្វះបានណាស់ដែលมันអាចខ្វះបានម្លោះហើយនៅពេលដែលយើងចាប់ផ្ដើមគិតថាយើងធ្វើអាជីវកម្មអីនៅពេលដែលវាអត់ទាន់មានដំណើរការទៅយើងអាចម្នាក់ពីរនាក់យើងគិតបានយើងគិតថាយើងគួរធ្វើស្អីយើងស្រាវជ្រាវហើយយើងរៀបចំផែនការអីច្បាស់លាស់ចឹងមកតែនៅពេលដែលយើងចេញដំណើរ យើងមិនអាចចេញដំណើរតែម្នាក់ពីរអ្នកបានទេយើងត្រូវតែយើងត្រូវការមានក្រមបាទយើងត្រូវមានការក្រមការងារឲ្យមមទមណាត្រូវមានក្រមការងារឲ្យមមទមហើយនៅពេលក្រមការងារមមទមនឹងអាចមមទមទៅបានលុះត្រាតែសមាសសធិធនៃធនធានមនុស្សដែលយើងយកមកហ្នឹងគឺជាធនធានមនុស្សមួយដែលមានគុណភាពបាទមានគុណភាពមានសមត្ថភាពតែយើងអាចសួរបានថា ច so ុ <Haitian> ះបើមិនជាយើងយើងដឹងហើយអ្នកដែលមានគុណភាពអ្នកដែលមានសមត្ថភាពវាពិតតែល្អហើយចុះបើមិនជាយើងมันអាចរកបានតែយើងត្រូវធ្វើយ៉ាងដូចមួយនេះចំណុចសំខាន់នៅកន្លែងហ្នឹងបាទចំណុចសំខាន់នៅកន្លែងហ្នឹងពេលព្រោះយើងត្រូវគិតពាក្យមួយគឺអភិវឌ្ឍពាក្យមួយគឺការអភិវឌ្ឍមិនចឹងបាទពាក្យមួយពាក្យថាបានអភិវឌ្ឍរួចហើយហើយពាក្យមួយគឺថាយើងត្រូវអភិវឌ្ឍខ្ញុំចង់បញ្ជាក់អញ្ចឹងបាទ មនុស្សដែលមានគុណភាពរួចហើយមនុស្សដែលមានសមត្ថភាពរួចហើយយើងអាចចាត់ទុកថាជាមនុស្សដែលបានអភិវឌ្ឍរួចហើយណាហើយមនុស្សបែបហ្នឹងគឺយើងពិបាករកណាស់ហើយបើទិនជាយើងជួលមកក៏ថ្លៃដែរហើយសម្រាប់តែសហគ្រាសខ្នាតតូចជាពិសេសសហគ្រាសខ្នាតតូចគឺថាมันមានលទ្ធភាពទៅជួលមនុស្សដែលមានសមត្ថភាពខ្ពស់ខ្ពស់មកធ្វើការបានទេអញ្ចឹងតើតើគាត់ត្រូវធ្វើដូចមួយនិចចំណុចសំខាន់គឺថាគាត់ត្រូវតែដើរតួជាបុគ្គលម្នាក់ដែលអភិវឌ្ឍ ធនធានមនុស្សកលលឹះដែលយើងអាចអភិវឌ្ឍធនធានមនុស្សបានជោគជ័យគឺការអភិវឌ្ឍខ្លួនឯងហើយខ្ញុំគិតថាតកតងជាមួយការអភិវឌ្ឍខ្លួនឯងនេះខ្ញុំមិនមិនគួរនឹងទៅប្រៀបធៀបជាមួយលោកសិមតារាទេមែនតើណាបាទមិនគួរទៅប្រៀបធៀបទេព្រោះការពិតបើសិនជាយើងគិតពីរឿងការអភិវឌ្ឍបុគ្គលឬការអភិវឌ្ឍតើណាផ្ទាល់ខ្លួនខ្ញុំជាកូនសិស្សបាទដែលណាលោកគូតារាគឺការពិតជាលោកគ្រូ ហើយម្លោះហើយបានជាអឺជាទូទៅយើងឃើញថាខ្ញុំដើររៀនរហូតខ្ញុំអត់ដែលបញ្ឈប់ទេឲ្យតែមានវែកបណ្ដោះបណ្ដាលគឺថាខ្ញុំត្រូវទៅរៀនរហូតហើយខ្ញុំមើលឃើញហើយនាងកម្មវិធីលោកនាងស៊ីមតារានេះមានថ្ងៃ7ខែកុម្ភៈនេះក៏មានហើយដូចជាមានថ្ងៃ8 8 បាទម <laughs> uh, ានថ so ្ងៃ28បាទ28កុម្ភៈបាទថ្ងៃ1ថ្ងៃ7ក៏មានថ្ងៃ8ខែកុម្ភៈក៏មានមានថ្ងៃទី28 28កុម្ភៈហើយមានរហូតដល់ហើយថ្ងៃ1មែន2ថ្ងៃខ្ញុំអានឲ្យខ្ញុំបានកត់នៅក្នុងការវិភាគរបស់ខ្ញុំសំតោខ្ញុំនិយាយនេះមិនមែនចង់ឲ្យតែធ្វើការផ្សព្វផ្សាយនៃការវែកបន្លំបណ្ដាលរបស់លោកសិមតារាទេប៉ុន្តែខ្ញុំចង់សង្កត់ធ្ងន់ថាបងប្អូន ដែលកម្ពុងតែតាមដានទស្សនារខ្ញុំនិយាយនេះគុំគុំតន់គិតថាខ្ញុំជាមនុស្សម្នាក់ដែលមានសមត្ថភាពល្អសម្បំណាស់មានគុណភាពអស្ចារណាស់ការពិតខ្ញុំមិនដែលបានគិតថាខ្ញុំជាមនុស្សពួកកែទេហើយខ្ញុំមកលើកញ្ចក់ទូរទស្សន៍នេះទៀតក៏ខ្ញុំមិនមែនមកក្នុងនាមជាអ្នកចេះដែរខ្ញុំគ្រាន់តែមកក្នុងនាមជាអ្នកចែកបាទពីព្រោះបើខ្ញុំជាអ្នកចេះ ព right. <collar 张> ្រះハលជាខ្ញុំត្រូវបងទៅបងរៀនហើយខ្ញុំយកលុយយើងឧទាហរណ៍ថាថ្នាក់គេបងរៀនថ្នាក់បណ្ឌិតថ្នាក់អនុបណ្ឌិតអីមួយម៉ោងមួយម៉ោងគេយកលុយច្រៅណាបាទហើយខ្ញុំមកធ្វើការចាយចំណែកនេះយើងអត់សម្ដៅយើងអត់ចង់បានលុយអីទេបាទបាទប៉ុន្តែយើងអញ្ចឹងបានថាខ្ញុំមិនធ្វើជាអ្នកចេះទេប៉ុន្តែខ្ញុំខ្ញុំធ្វើជាអ្នកចាយអ្នកចាយគឺមានសណ្ដានຈັດល្អអ្នកចេះអាចគំណាញ់ប៉ុន្តែបើអ្នកចាយមិនមែនជាបុគ្គលដែលគំណាញ់ទេ ចឹងខ្ញុំមកនេះគ្រាន់តែដើរតួលេន िती ជាអ្នកដែលមានសម្ដានចិត្តល្អតែប៉ុណ្ណោះបាទមិនបានដើរតួលេន िती ជាអ្នកដែលមានសមត្ថភាពគ្រប់គ្រងអីដែលបងប្អូនគិតថាអូអរឯងលោកសោមសម្បត្តិនឹងអោះចាខ្ញុំមិនមែនជាបុគ្គលអោះចាខ្ញុំត្រូវការរៀនច្រើនណាស់និយាយខ្ញុំត្រូវការរៀនច្រើនណាស់ប៉ុន្តែបើសិនជាខ្ញុំមិនមិនមិនចំណាយពេលវេលាមកធ្វើបែបនេះខ្ញុំជឿថាខ្ញុំចង់អភិវឌ្ឍខ្លួនឯងក៏លំបាកដែរ ខ្ញុំមិនសាកលបងខ្ញុំធ្វើម៉េចដឹងថាខ្ញុំពូកែឬមិនពូកែបាទហ្នឹងហើយទោះតែខ្ញុំមកសាកលបងរួចហើយនៅពេលខ្លះខ្ញុំនិយាយអញ្ចឹងខ្ញុំទៅអង្គុយមើលអ្វីដែលខ្ញុំនិយាយឡើងវិញហើយខ្ញុំក៏ចាប់ដើមសិក្សាថាខ្ញុំនៅមានចំណុចខ្វះខタイត្រង់នេះត្រង់នេះហើយខ្ញុំប្រឹងប្រែងកែលម្អខ្ញុំទៅរៀនសូត្រពីអ្នកណែគេពូកែនិយាយគេពូកែធ្វើបត់បង្ហាញរួចហើយខ្ញុំនឹងចូលសាកលបងសារជាថ្មីម្ដងទៀតឲ្យប្រកាសថាពីមួយលើកទៅមួយលើក ការនយោបាយរបស់ខ្ញុំមានលក្ខណៈល្អប្រសើរជាងមុនអញ្ចឹងទេនៅពេលដែលយើងអាចកសាងខ្លួនយើងបាទតត្រឡប់មកទុនធានមនុស្សវិញបើយើងអាចកសាងខ្លួនយើងឲ្យប្រសើរជាងមុនអ្នកដែលដើរតាមយើងនេះបាទអ្នកដែលតើតាមយើងគឺពួកគាត់នឹងទទួលបានសមត្ថភាពល្អប្រសើរជាងមុនតាមរយៈនៃការដឹកនាំរបស់យើងបាទតាមនៃការដឹកនាំរបស់យើងអឺខ្ញុំចង់សង្ខេបចំណុចខ្លីមួយទៀតថា ប <lots> <más> <Bondi> <gum> ើស <t Durch> <rapperats> ិនជាយើងនិយាយអំពីការដឹកនាំបងប្អូនដែលកំពុងតាមដានកម្មវិធីនេះកុំច្រឡំពោះមានពេលខ្លះយើងឲ្យតើយើងនិយាយថាអ្នកដឹកនាំយើងប្រហែលជាសំដៅទៅលើនាយករដ្ឋមន្ត្រីយើងសំដៅទៅលើឯកប្រមុខរដ្ឋយើងសំដៅទៅលើប្រធានរដ្ឋសភារដ្ឋមន្ត្រីអីជាដើមប៉ុន្តែការពិតអ្នកដឹកនាំគឺការពិតវាមកពីអ្នកដឹកបូកជាមួយនឹងនំបាទមកពីពាក្យថាដឹកបូកជាមួយនឹងនំនំមានន័យថាយើងទៅមុនគេបាទ ដឹកមានន័យថាយើងជួយគេឲ្យទៅមុខបានបាទអញ្ចឹងឲ្យតែយើងគឺជាអ្នកដែលអាចណំអ வை ធ្វើមុនណំគេធ្វើអ வை មុនហើយជួយពួកគេឲ្យបានទៅដល់គោលដៅដែលគេចង់បានយើងក៏ជាអ្នកដឹកនាំដូចតែគ្នាក្រាន់តែក្នុងស្ថានភាពនិងឋានៈទូនីតិខុសៗគ្នាតែប្រហែលនឹងឆ្លើយតបជាមួយនឹងជំនួសថាតើយើងធម្មតាគេញែកចាញ់ពីគឺផ្នែកការនៃអាជីវកម្មហើយនិងផ្នែកការទីផ្សារបាទប៉ុន្តែខ្ញុំសូមបង្រួមមកវិញថា សហគ្រាសគឺយើងបែងចែកទៅជា៣យ៉ាងហូចសហគ្រាសຂណាត់ធំសហគ្រាសຂណាត់មធ្យមនិងសហគ្រាសຂណាត់តូចបាទបាទហើយជាទូទៅក្នុងបប្រតិបត្តិនៃប្រទេសកម្ពុជាយើងមិនទៅនិយាយពីសហគ្រាសຂណាត់ធំទេដោយសារតែយើងជាច្រើនបំផុតគឺយើងមានសហគ្រាសຂណាត់តូចនិងຂណាត់មធ្យមអញ្ចឹងចំពោះសហគ្រាសຂណាត់តូចនិងຂណាត់មធ្យមជាទូទៅគឺយើងច្រើនតែធ្វើផ្នែកការ អាជ <imprisoned> anyway, ីវកម្មដោយបោកជុលជាមួយនឹងផែនការទីផ្សារតែម្ដងបាទបានរួមទៅជាមួយគ្នាតែម្ដងយើងអាចបានបែងចែកថាអ្នកនេះត្រូវមានទូនេតិធ្វើផែនការអាជីវកម្មហើយម្នាក់ទៀតមានទូនេតិធ្វើកែនការទីផ្សារទេខ្ញុំមកឲ្យឧទាហរណ៍ថាដូចខាងខ្ញុំហើយ campaign ឆ្នាំពោជិតនៅពេលដែលខ្ញុំធ្វើផែនការអាជីវកម្មជាទូទៅគឺថាយើងអាចមានដូច20 30ស្លាយដំងបាទតំព័របង្ហាញដំងគឺ ជាមួយនឹងផែនការអាជីវកម្មប៉ុន្តែយើងមកភ្ជាប់20 30ស្លាយទៀតជាមួយនឹងផែនការសកម្មភាពនៃការធ្វើទីផ្សារ marketing plan បាទវិញព្រោះអឺយើងណៃមនុស្សម្នាក់យើងអាចថាមនុស្សម្នាក់ដែលមានសមត្ថភាពក្នុងការធ្វើអានឹងជាទូទៅគឺថាត្រូវធ្វើទាំងពីរហើយបើបសិនជាយើងចែកមានន័យថាយើងត្រូវមានមនុស្ស2នាក់បាទហើយបើបសិនជាយើងជួលមនុស្ស2នាក់សហគ្រាសធំតូចឬគ្រាតមជ្ឈុំ ក្រាន់តែជួលមនុស្ស២នាក់ហ្នឹងមកប្រាក់ខែហ្នឹងសុខកត់ចង់ភាងសហគ្រាសហ្នឹងបាទហើយបាទអញ្ចឹងគឺថាយើងអឺมันមានលុយទៅជួលមនុស្សដែលមានសមត្ថភាពខ្ពស់សម្រាប់មកធ្វើឲ្យដាញ់ផែនការទីផ្សារផងផែនការអាជីវកម្មផងទេអាហ្នឹងទី1ចំណុច1ដែលជាពិសេសទៅទៀតខ្ញុំជឿថាដាញ់លោកតារាក៏ដូចជាខ្ញុំដែរលោកតារាធ្វើអាជីវកម្មមកច្រើនឆ្នាំដែរ ជាទូទៅទៅការរៀបចំផែនការអាជីពកម្មតល់ខ្លួនឬផែនការទីផ្សាររបស់ក្រុមហ៊ុនយើងជាទូទៅយើងណែនាំធ្វើបាទអត់តាន់មានអ្នកណាមកធ្វើជំនួសយើងទេហើយដោយខាងខ្ញុំក៏ចឹងដែរគឺថាຖ្វីបတ်ដែលយើងធ្វើដំណើរមកបាន11ឆ្នាំក៏យើងនៅតែយើងនៅតែធ្វើសំនួរសួរតែចោះហេតុអីបានជាយើងត្រូវតែធ្វើខ្លួនឯងហើយក៏មិនក៏បានអ្នកផ្សេងមិនអាចមកធ្វើបានខ្ញុំសូមរំលឹកបន្តិចរឿងសំនួរនេះត្រឹមតែเติบតែចោតសួរខ្ញុំដោយភារកិច្ចរបស់ខ្ញុំតល់កាលពីយុបមិញ đời xa đánh giúp mình trong quy thư phân ca chi và cam đo mong của mình chỉ màu, mà chị đọc muối 4 khi em ngớp mong buôn cả quy thư chi và cam và tiết có xua, cho hết đấy ban chỉ thư ít vui dàng đi và mấy có uh, dương miên mà nó hơi mấy bạn chỉ dương mình prom mà nó hỏi và trong tha một lúc đây dương miên cứ chỉ nè ăn vọt mình men chỉ nè cực tì và ừ. mình men chỉ nè cực tì đại ca chi và cam ហើយអ្នកគិតនេះលុះត្រាតែជាមនុស្សមួយដែលមានទស្សនៈវិស័យវែងឆ្ងាយណាស់ហើយមានគំនិតច្នៃប្រឌិតខ្លាំងហើយនឹងមានរបៀបគេហៅថាភាសាខ្មែរយើងគេហៅវណ្ណកម្មមានហ្នឹងថាបើអង់គ្លេសហៅថា innovative បាទបាទទោះតែមនុស្សនឹងមាន creative និងមាន innovative ខ្លាំងណាស់ទោះតែមានគំនិតច្នៃប្រឌិតនឹងវណ្ណកម្មខ្ពស់ណាស់បានបានអាចមកធ្វើទីផ្សារបាន បាទបានអាចមកធ្វើផែនការទីផ្សារហើយប្រគួតប្រជែងជាមួយនឹងគូប្រគួតប្រជែងបានបើមិនជាយើងប្រើមនុស្សធម្មតាធម្មតាដែលគាត់មិនមានគណិតខាងច្នៃប្រឌិតមិនមានគណិតខាងវណ្ណកម្មទេខ្ញុំជឿថាគាត់នឹងចាញ់គណិតមកមិនអាចមានព្រៀបលើគូប្រគួតប្រជែងបានទេមិនអាចមានព្រៀបលើគូប្រគួតប្រជែងបានទេហើយយើងគិតថាចុះហេតុអីបានជា Ờ, mắc cô ở đây nhờ một nút nâng miên cầm nót mà lấy mắc bán chìa ở đây cầm ro nâng miên này nè ai phơ bán hay sầm uh, uh, bô nè đây mà này ai phơ bán nữa bà nâng này nhóm trong mình chạy tha ni hơi kì hào tha xa hạ kênh nợ phiếp bịa tha xa hạ kênh nợ miên này tha bờ thân chìa nè nâng ấy cứ than nè đây miên ở đây xa ma rõ đây miên ở cầm nứt miên សក្តិករិះហានមានមានការក្នុងការធ្វើអាជីវកម្មមានស្មារតីមានគណនីមានសក្តិករិះហានក្នុងក្នុងការធ្វើអាជីវកម្មគាត់រមែងតែងជាបុគ្គលដែលមានទស្សនៈវិស័យវែងឆ្ងាយច្បាស់លាស់ហើយគាត់ទៅជាអ្នកដែលមានគណនីច្នៃប្រឌិតហើយមានគណនីបាយបណ្ណកម្មខ្ពស់ប៉ុន្តែបើសិនជាអ្នកដែលមិនមែនជាសហក្រិនបាទឬក៏ជាអ្នកដែលត្រឹមតែស្វែងរកការងារដើម្បីចិញ្ចឹមជីវិតល្អប្រសើរក្នុងជីវិត គាត់មិនដែលបានចាប់ខួរក្បាលរបស់គាត់ឬបង្ខំខួរខួរក្បាលរបស់គាត់ឲ្យស្ថិតទៅក្នុងសម្ពីតមួយថាគាត់ត្រូវតែបង្ខំឲ្យខួរក្បាលគាត់នឹងមានការឆ្នៃបណ្ឌិតនិងមាននិងមានវណ្ណកម្មខ្ពស់ទេអញ្ចឹងវាខុសគ្នាត្រង់ហ្នឹងលោកតារាខុសគ្នាត្រង់ថាបើយើងជាសហក្រិនយើងចាប់បង្ខំខ្លួនឯងឲ្យគិតអត់ឈប់ឈររហូតដល់វាចេញបានជាកំណត់ឆ្នៃបណ្ឌិតកំណត់ល្អឯងប៉ុន្តែបើមិនចឹងជាអ្នកមិនមែនជាសហក្រិន គាត់បានត្រឹមមកគិតបែបធម្មតាធម្មតាប៉ុន្តែយើងឃើញថាយូរយូរទៅយើងនឹងមានឃើញថាអ្នកមិនសហគ្រិននឹងមានគណិតល្អចេញមកមួយមួយបាទប៉ុន្តែនៅពេលដែលគាត់ចេញគណិតល្អមកបានតែមួយផ្លែតយើងនឹងឃើញថាអ្នកនោះនឹងខ្លាយទៅជាសហគ្រិនហើយបាទលែងជាអ្នកធ្វើការតទៅទៀតហើយបាទបានអញ្ចឹងហើយយើងឃើញថាអឺអាណិងការផ្លាស់ប្ដូរដោយសារតែអ្នកខ្លះធ្វើការហើយគាត់ក៏ចាប់ដើមទៅធ្វើអាជីវកម្មខ្លួនឯងដោយសារគាត់រៀនប្រើខួរក្បាលប្រើប្រើប្រើរហូតដល់តែណិងចំណុចណាមួយនោះគឺចាប់ដើម បែកនៅការឆ្នៃប្រឌិតបែកនៅវណ្ណកម្មនឹងឡើយគាត់ក៏ចាប់បានមានគំនិតទៅធ្វើអាជីវកម្មខ្លួនឯងបាទលោកសោសបត្តិខ្ញុំនឹងអនុញ្ញាតឲ្យលោកធ្វើការបកស្រាយអំពីថាតើការធ្វើការផែនការទីផ្សារនេះមានមានកត្តាអីខ្លះនៅក្នុងហ្នឹងប៉ុន្តែមុននឹងអនុញ្ញាតឲ្យលោកបកស្រាយខ្ញុំចង់សួរសំណួរលោកមួយសំណួរថាទី1យើងយើងរំលឹកឡើងវិញតិចថាទី1វាពាក់ព័ន្ធដល់ផលិតផលសេវាកម្មទី2ពាក់ព័ន្ធដល់ទុនធានមនុស្សហើយទី3នេះគឺយើងត្រូវត្រៀមចំផែនការអាជីវកម្មនិងផែនការទីផ្សារ ហើយខ្ញុំចង់សួរថាតើ1 2 3ហ្នឹងយើងត្រូវតែសម្រាប់បងប្អូនដែលទើបតែចង់បើកអាជីវកម្មណាតើទី1 2 3ហ្នឹងយើងត្រូវតែចាប់ផ្ដើមតាមលេខរៀងហ្នឹងឬមួយក៏អាចមួយណាមុនមួយណាក្រោយទេឬមួយឧទាហរណ៍ថាខ្ញុំមានទុនធានមនុស្សសិនយើងមកគិតថាត្រូវធ្វើសេវាកម្មឬធ្វើផលិតផលឬមួយក៏យើងត្រូវសម្មតិថាធ្វើសេវាកម្មឬធ្វើផលិតផលសិនសិនមកជ្រើសរើសទុនធានមនុស្សឲ្យស៊ីទៅតាមផលិតផល ឬ <mile> ស for anyway, េវាកម្មរបស់យើងឬសម្អាធ្វើទីផែនការទីផ្សារឬមួយក៏ធ្វើក�ផានកផែនការទីផ្សារផែនការអាជីវកម្មមុនសម្អាជ្រើសរូបផលិតផលឬមុតជ្រើសទុនធានមនុស្សតើតាវាត្រូវតែតាមលេខរៀងទេលោកសំសម័តបាទបាទអរគុណលោកតារាបើយើងនិយាយទៅយើងចែកជាពីរដំណាក់កាលបាទយើងចែកទៅជាពីរដំណាក់កាលដំណាក់កាលមុនដំណើរការនិងដំណាក់កាលក្រោយដំណើរការបាទដំណាក់កាលមុនដំណើរការអាជីវកម្មនិងដំណាក់កាលក្រោយដំណើរការអាជីវកម្មបាទដំណាក់កាលមុនដំណើរការអាជីវកម្ម មិនមែនមានន័យថាយើងមិនមានធនធានមនុស្សទេគឺយើងអ្នកចង់ធ្វើអាជីវកម្មហ្នឹងយើងគឺជាធនធានមនុស្សទី1ហើយបាទគឺជាធនធានមនុស្សទី1ហើយយើងឧទាហរណ៍ដោយខ្ញុំនៅពេលដែលខ្ញុំគិតថាប្រុងបង្កើបជាបង្កើបជាសកម្មមុនដំបូងគឺយើងចង់បានជាសកម្មទូចមួយអាចផលិតឆ្នាំលក់អញ្ចឹងបាទអញ្ចឹងនៅពេលហ្នឹងគឺថាធនធានមនុស្សនៅពេលហ្នឹងគឺមានយើងហ្នឹងហើយបាទបាទបាទអានេះក៏ហៅមុនដំណើរការអញ្ចឹងនៅពេលដែលមុនដំណើរការយើងអត់ចាំបាច់តន់ទៅស្វះស្វាយ រកទុនទានមនុស្សឲ្យច្រើននេះពីព្រោះយើងមិនទាន់ដឹងយើងអត់ទាន់ដំណើរការយើងយកមនុស្សមកក៏អត់ដឹងថាណាត្រូវធ្វើអីដែរបាទហើយបន្ទាប់មកទៀតយើងដាច់ខាតយើងត្រូវតែត្រូវគិតថាឲ្យដឹងយើងបង្កើតតែផលិតផលអីឲ្យច្បាស់លាស់បាទពីព្រោះបើមិនជាយើងមិនដឹងថាយើងធ្វើអីយើងយកមនុស្សមកសួរតែមនុស្សដឹងថាធ្វើអីដែរអត់មនុស្សក៏មិនដឹងថាធ្វើអីដែរសំខាន់ទៅយើងដឹងថាធ្វើអីសិនបានយើងយកមនុស្សមកយើងបែងចែកការងារទៅតាមនឹងខ្ញុំជឿថា អឺអណ័យលោកតារាចុចសួរនៅសំណួរហ្នឹងក៏ធ្វើឲ្យខ្ញុំនឹកឃើញអំពីស្ដីនៃការគ្រប់គ្រងបាទហើយជាគោលស្ដីនៃការគ្រប់គ្រងគឺមាន4បាទគឺមាន planning organizing leading និង control បាទមានន័យថាការធ្វើផែនការការចាត់ចែងការងារបាទការដឹកនាំធ្វើការងារឲ្យនឹងការគ្រប់គ្រងការងារបាទអញ្ចឹងគឺ ពេលធ្វើផែនការដំណាក់កាលនៃធ្វើផែនការយើងអរអាចຫາមនុស្សទាំងឆ្ពងមកអង្គុយធ្វើផែនការទេគឺថាអ្នកដែលមានគណិតស្រួចស្រាវអ្នកដែលមានគណិតឆ្លាតវៃមានដូចខ្ញុំនិយាយគណិតផ្នែកប្រឌិតគណិតវណ្ណកម្មហ្នឹងអ្នកនឹងឯងគឺថាអ្នករៀបចំធ្វើផែនការបាទប៉ុន្តែដល់ពេលគាត់មកចាត់ចែងយើងដាច់ខាតត្រូវតែមានទុនធានមនុស្សត្រូវតែមានរឿងលុយកាក់ត្រូវតែមានសម្ភារៈអីបានយើងអាចចាត់ចែងបាន អញ្ចឹងធនធានមនុស្សគឺដាល់ពេលដែលយើងត្រូវចាត់ចែងបានយើងត្រូវទៅរោមនុស្សថាតើអ្នកណាគេត្រូវទៅចាត់ចែងអីទៅធ្វើអីបាទរួចហើយបានមកដល់ដឹកនំបានយើងត្រូវគិតថាអូខេយើងបានមនុស្សមកហើយតើអ្នកណាគួរធ្វើប្រធានអ្នកណាគួរធ្វើអនុប្រធានអ្នកណាគេធ្វើធ្វើគួរធ្វើកូនចៅអ្នកណាគេត្រូវធ្វើតកុងឡានអ្នកណាគេត្រូវធ្វើប្រ៊ូឡានអញ្ចឹងបាទហើយបានយើងគិតពីរឿងអាណានការគ្រប់គ្រងអញ្ចឹង ជាទូទៅក៏វាមានលំហមិនខុសគ្នាប្រហែលពីការគ្រប់គ្រងទូទៅដែលការគ្រប់គ្រងទូទៅដូចខ្ញុំបញ្ជាក់មកអញ្ចឹងគឺយើងមានការរៀបចំធ្វើផែនការការចាត់ចែងការងារការដឹកនាំធ្វើការងារឲ្យនឹងការគ្រប់គ្រងការងារបាទអញ្ចឹងខ្ញុំអាចសរុបជូនទូលទស្សនិកជនយើងបានទេថាទីមួយគឺអឧត្តមថាខ្ញុំចាស់ចង់ចាប់បានអាជីវកម្មខ្ញុំត្រូវតែសម្រាប់ចិត្តថាត្រូវធ្វើផលិតផលឬសេវាកម្មសិនរួចឲ្យបានធនធានមនុស្សអភិវឌ្ឍធនធានមនុស្សបាទទៅតាម អ <laughs> ប <laughs> ្លាតផលសេវាកម្មដែលយើងបានសម្រាប់ឲ្យបានយើងមកទី3ហ្នឹងយើងរៀបចំផែនការអាជីពកម្មនិងផែនការទីផ្សារបាទអញ្ចឹងអ្នកលោកបាទត្រឹមត្រូវអូខេយើងពេលពលលានដែលនៅស ਾਲ សម្រាប់វគ្គទី3នេះចង់ឲ្យលោកចៃចៃអំពីយុទ្ធសាស្ត្រនៅក្នុងការរៀបចំផែនការទីផ្សារបន្តិចបាទបាទសូមអរគុណបាទគឺរឿងនេះគឺរឿងសំខាន់អឺយើងត្រូវគិតថា5ចំណុចដែលយើងនយាយអំបញ្ញមិញ4ចំណុចគឺជាចំណាយមានតែមួយចំណុចទេជាចំណូល យើងធ្វើផែនការក៏យើងត្រូវការចាយលុយយើងរើសមនុស្សមកមកធ្វើការចាយលុយក៏យើងត្រូវការចាយលុយនៅពេលដែលយើងនិយាយពីរឿងហេរញ្ញវត្ថុអានោះយើងជាស្វែងប្រវត្តិក៏យើងត្រូវការលុយបាទកាលណាយើងត្រូវការបណ្ដោះបណ្ដាលបច្ចេកទេសក៏យើងត្រូវការលុយមានតែការធ្វើទីផ្សារមួយគត់ដែលយើងត្រូវតែគឺជាច្រកមួយដើម្បីបង្កើតចំណូលឲ្យអាជីវកម្មនឹងអាចរស់បានអាចរស់បានអញ្ចឹងរឿងទីផ្សារនេះគឺរឿងរឿងដែលស្្លាប់រស់មែនទែនដែល ដែលមិនអាចអត់បានហើយអឺលោកតារាខ្ញុំឃើញមានការធ្វើបរិ hears ច្រើនណាស់ជាពិសេសគឺថាអាជីវកម្មຂະຫນາດតូចឬអ្នកខ្លះដល់ຂະຫນາດមជ្ឈមាយធ្វើអាជីវកម្មដោយអត់មានផែនការអាជីវកម្មទេបាទខ្ញុំចាំបានថាអានេះហែកគេខ្លួនឯងបន្តិចនៅពេលដែលខ្ញុំរៀបចំខ្ជិលលុយធនាគារ ANZ Royal កាលពីឆ្នាំ2010 ខ្ញុំបានយកផែនការអាជីវកម្មដែលខ្ញុំរៀបតាំងពីឆ្នាំ2005មកបាទខ្ញុំរៀបពីមួយឆ្នាំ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 ហើយខ្ញុំរៀបឲ្យអេនសតទាំងអស់ហើយខ្ញុំមានរបាយការណ៍រ៉ានវត្ថុឲ្យរបស់ខ្ញុំត្រឹមត្រូវភ្នាក់ងារដែញនៅដែញផ្ដាល់អិនណាទីនរបស់ក្រុមហ៊ុនដែញបអស់ទានាគីអេនសតរយាល់គាត់ថាគាត់សុំសរសើរគាត់សុំសរសើរថា មិនដែលឃើញសហគ្រាសក្នុងស្រុកខ្នាតតូចប៉ុណ្ណឹងមានផែនការអាជីវកម្មរៀងរលឆ្នាំហើយមានណាដែងផែនការសកម្មភាពច្បាស់លាស់ហើយមានរបាយការត្រឹមត្រូវដោយណាខាងខំផែនទេជាទូទៅគឺថារកអីក៏អត់រកអីក៏អត់ហើយមិនសួរស្អីក៏អត់មានច្បាស់លាស់ដែរហ្នឹងឯងអញ្ចឹងបានធ្វើឲ្យខ្ញុំនឹកឃើញពាក្យមួយឃ្លាថា Fail to plan is plan to fail មនុស្សយើងបរាជ័យភាកច្រើនបំផុត cứ đòi xa đại dương mình miền phèn ca cho bà luôn và phải chỉ không ai đòi nghĩ muốn là hết đại dương bà ra chứ xa dương ở miền phèn cá tai tụ mà tụ na chỉ dương đăng chân hơi có miền là nẹt khác Tha mình đăng Tha thử phơi sấy về bữa cầm hôn dương bị tụt tại tầm nào cá chân dương mình đăng Tha thử phơi sấy khác phơi sấy khác ngày nít không chọn trai mình lấy thà dương mình Á tầm Na cá chỉ và cam muối đầu lại dương ở phơi đi យើងត្រូវតែមាន head fall សម្រាប់ខ្លួនឯងអត់អាចមានលេះសម្រាប់ខ្លួនឯងយត្រូវតែមាន head fall ច្បាស់លាស់ពីព្រោះកាលណាបើយើងមាន head fall ក្នុងធ្វើក្នុងការធ្វើអាជីពកម្មយើងត្រូវតែមាន head fall ក្នុងការធ្វើផែនការទីផ្សាររបស់យើងអញ្ចឹងចំពោះការធ្វើដែញផែនការទីផ្សារខ្ញុំជឿថាក្រមហ៊ុនណាដោយក្រមហ៊ុនណាដែលធំប៉ុណ្ណាណាតូចប៉ុណ្ណាក៏ដោយការធ្វើទីផ្សារក៏ប្អိုက်ទៅលើគោលការណ៍៤បាទដែលมันខុសគ្នាទេ អឺបើភាសាអង់គ្លេសគេទូទៅគេហៅ 4P 4P ហ្នឹងប៉ុន្តែអឺអ្នកខ្លះក៏គេថែមដែរណាបាទលោកតារាបាទអ្នកខ្លះគេថាមាន 5P ដោយខ្ញុំហីខ្ញុំឡើយខ្ញុំធ្វើ 5P បាទបាទប៉ុន្តែអ្នកខ្លះគេថាមាន6មាន6អ្នកខ្លះគេថាមាន7អ្នកខ្លះមានរហូតដល់9ហ្នឹងឡើយបាទខ្ញុំឃើញកន្លែងក្រុមអង្គភាពអាជីពកម្មខ្លះមានដល់9រហូតដល់ការពិតអត់ចាំបានថា9ហ្នឹងស្អីគេខ្លះទៀតហ្នឹងវិញ វាច្រើនពេកខំប umbai ពេករហូតដល់បែកកម្មដ្ឋានទៅអត់ផ្លិចផ្លិចទៅខ្ញុំចាំបានថ្ងៃមុនខ្ញុំទៅរៀនជាមួយនឹងលោកគ្រូខាងទីផ្សារមួយគាត់និយាយយើង 9p គ្រាន់តែបတ်សិទ្ធិទៅហើយនិយាយឡើងវិញគាត់និយាយ9នឹងអត់ត្រូវបាទហើយចឹងខ្ញុំក៏ឆ្ងល់ដែរខ្ញុំថាជុបបើសិនជាគ្រូហាក់គ្រូបង្រៀនផងគាត់ថា9នឹងចាំខ្លួនឯងមិនបានហើយសើចណាទៅចាំបានបាទហើយទៅធ្វើឲ្យមិនកើតបើចាំមិនដល់ចាំផង ហើយខ្ញុំចាំបានថាកាលពីថ្ងៃ24ខែ7ខ្ញុំបាននិយាយជាមួយលោកតារាហើយខ្ញុំមាននៅក្នុងសិភៅរបស់ខ្ញុំនេះដែរថ្ងៃ29ខែខែថ្ងៃ24ខែ7មកដល់ពេលនេះខ្វះតែ2ថ្ងៃទៀតគឺគ្រប់រ៉ៃន6ខែគ្រប់កាលះឆ្នាំបាទបាទការពិតទៅគឺខ្ញុំមិនតែចេញទូទទួលញឹកប្រហែលទេមែនទេមើលទៅទៅកម្មវិធី The Answer នេះនៅសល់តែ2ថ្ងៃទៀតកាលះឆ្នាំហើយបានខ្ញុំបានមកម្ដងទៀតបាទហើយមកនៅក្នុងឆ្នាំថ្មីនេះផងដែរបាទកាលនោះខ្ញុំបាន

បាទយើងអាចបើកសិភៅបណ្តើធ្វើបណ្តើទេគឺសកម្មភាពសំខាន់សំខាន់ត្រូវតែនៅក្នុងខួរក្បាលរបស់យើងទាំងអស់បាទអញ្ចឹងហើយបានជានៅកន្លែងនេះខ្ញុំចង់និយាយតែតកតងជាមួយនៅ 4P បានហើយបាទគោលអ្នកណានិយាយ P ប្រហែលទៀតទុកឲ្យគេនិយាយទៅសំខាន់ផុតធ្វើឲ្យ4ហ្នឹងឲ្យបានសិនបាទអញ្ចឹង 4P ហ្នឹងគឺទី1យើងក៏ទទួលទៅលើចំណុចខាងដើមមិញដែរដែលថាមុននឹងធ្វើអីយើងត្រូវមានផលិតផលឬសេវាកម្មដែលល្អអញ្ចឹងខ្ញុំមិនបាច់រៀបរាប់ឡើងវិញទេពីព្រោះអាហ្នឹងយើងបាននិយាយ នៅខាងដើមនឹងច្រើនក្នុងចំណុចទី1ហើយអញ្ចឹងមានន័យថាបាទភីទី1នឹងគឺពាក្យពន់នឹងប្រដាក់ផលិតផលបាទពាក្យផងមួយជាមួយនឹងប្រដាក់បាទប្រដាក់នឹងធម្មតាយើងបែងចែកជា2ឬផលិតផលយើងបែងចែកជា2ផលិតផលរូបិយស្ទៀបបានប៉ះបានដូចជាសុភពដូចបិចដូចជានាឡិកាដៃអីលក្ខនឹងគឺថាជាផលិតផលរូបិយបាទប៉ុន្តែឧបមាដូចសេវាទូរស័ព្ទដូចជាសេវាផ្សេងផ្សេងដែលថាយើងមើលរូបមិនឃើញឬក៏ជួនកាលយើងឃើញតែមួយផ្លែតក៏វាបាត់ទៅយើងមិនបានប៉ះមិនបានពណ៌វាទេ បាននឹងគឺថាជាគេហៅថាអ ндай ផលិតផលអរូបិយបាទអរូបិយពីព្រោះយើងមើលមិនឃើញប៉ះមិនបានណាអញ្ចឹងអឺនេះគឺយើងត្រូវមើលអាហ្នឹងអញ្ចឹងបើសិនជាយើងចំណុចទី1គឺយើងត្រូវបង្កើតដោយយើងបាននិយាយខាងដើមរួចហើយបានយើងទៅទី2ទៅទី2គឺការកំណត់តម្លៃបាទការកំណត់តម្លៃមិញលោកតារាខ្ញុំបានបញ្ជាក់ដែរថាអូមាការកំណត់តម្លៃខ្លះយើងមិនដឹងថាត្រូវកំណត់យ៉ាងម៉េចដើម្បីឲ្យត្រូវ យើងអាចដូចខ្ញុំថាខ្ញុំឲ្យឧទាហរណ៍រឿងយើងចង់លក់បាយមន់យើងទៅញាំបាយមន់ឲ្យបាន10កឡែងទៅហើយកឡែង1 1ណាយើងកាត់ចំណាំរសជាតិរបស់គេហើយកាត់ចំណាំតម្លៃរបស់គេអូកឡែងនេះមកចាន10000កឡែងនោះមកចាន12000កឡែងនោះបាយមន់របស់គេលើយើងឆ្ងាញ់មែនតើជ្រើទៅតិចគេដាក់14000អញ្ចឹងយើងត្រូវកាត់រួចហើយបានយើងមកកំណត់កំណត់ថាតើយើងគួរលក់មកចានប្រមាណបាទ តែបើសិនជាយើងមិនមានចម្លើយច្បាស់ថាឯងយើងមិនដឹងធម្មចានប្រហែលយើងយកតម្លៃទាំង10ចានហ្នឹងបូកបញ្ចូលគ្នាចាយនឹង10ប្រោកតម្លៃមជ្ឈុំយើងអាចកំណត់តាមបាទយើងឧទាហរណ៍ថា14បូក13បូក12បូក10បូក9000បូក8000បូកគ្រប់10ឃើញសរុបប្រហែលចាយនឹង10ចាយនឹង10ឃើញមជ្ឈុំភាពឃើញមជ្ឈុំភាពយើងយកតម្លៃមជ្ឈុំភាពហ្នឹងយកទៅដាក់បាទយកទៅតាំងតម្លៃហ្នឹងជាជាយុទ្ធសាស្ត្រមួយនៅក្នុងការកំណត់តម្លៃដែរ អានេះបើសិនមិនមែនជាយុទ្ធសាស្ត្រទេការពិតយើងហៅតែជាវិធីសាស្ត្រវិធីសាស្ត្រវិធីសាស្ត្រវាមិនមែនជា strategy វាជា tactic ជាវិធីសាស្ត្រតែវាជា technique មួយពីព្រោះវាមានពេលខ្លះគេហៅថាមាន technique បែបស្មុកស្មានវិញមាន technique បែបងាយស្រួល technique បែបងាយស្រួលគឺថាយើងយកក្រុមគេរបោកបញ្ចូលគ្នាចែកនឹង10ទៅឃើញមកជុំប្រហែលប៉ុណ្្នឹងសិនទៅបាទបាទប៉ុណ្្នឹងសិនទៅខ្ញុំជឿថានៅប៉ុន្តែយើងកុំកុំកុំកំណត់តម្លៃបែបងាយងាយពេក អ្នកខ្លះគឺថាភ្នាក់ច្រើនកំណត់តម្លៃផលិតផលកំណត់តម្លៃដោយខ្លាចលក់អត់បាននេះបាទដោយខ្លាចលក់អត់បានយើងឧទាហរណ៍ថាគាត់បើកហាងជ op គេគាត់ភ័យខ្លាចលក់អត់បានគាត់ចាប់ដើមថាឃើញទីលក់12ក៏ខ្លាចអត់បានជឹងគាត់លក់11000ឬក៏លក់10000បាទគេខ្ញុំសូមបញ្ជាក់ថាអ្នកដែលកំណត់តម្លៃដោយខ្លាចលក់មិនបានគឺមានន័យថាអាជីវកម្មនឹងបរាជ័យតាំងពីពេលចាប់ដើមតទៅម្លេះបាទ អាជីវកម្មនឹងបរាជ័យតែពេលចាប់ដើមតើម៉េចពីព្រោះនៅពេលដែលយើងខ្លាចលក់มันបានមានន័យថារោគខ្លាចបានចូលក្នុងខ្លួនយើងតាំងពីដើមទីតើទៅហើយបាទបានបានចូលក្នុងខ្លួនយើងតាំងពីដើមទីតើហើយហើយអ្នកដែលមានរោគខ្លាចគឺជទុទៅបរាជ័យហើយអ្នកណៃធ្វើអាជីវកម្មទទួលបានជោគជ័យអត់ត្រូវឲ្យមានរោគខ្លាចឆ្លងចូលខ្លួនទេបាទអត់ត្រូវមានរោគខ្លាចឆ្លងចូលខ្លួននេះបាទអរគុណអញ្ចឹងជំនួសឲ្យខ្លាចដាក់ទៅថ្លៃលក់มันបាន គួតែបដូរជាជំងឺខ្លាចថ្លៃលក់អត់បានហ្នឹងមកជំងឺខ្លាចផលិតវាមិនបានល្អដូចគេខ្លាចរបស់យើងវាមិនឆ្ងាញ់ដូចគេណាបាទខ្លាចសេវារបស់យើងវាមិនល្អដូចគេទៅខ្លាចល្អហ្នឹងវាល្អជាងដែលយើងទៅខ្លាចថ្លៃជាងគេហើយលក់អត់បានពីព្រោះនៅពេលដែលយើងលក់ថោកជាងគេណាដោយសាររោគខ្លាចមិញខ្ញុំបញ្ជាក់ហើយអាហ្នឹងគឺថាធ្វើឲ្យយើងបរាជ័យតាំងពីអាជីវកម្មយើងមិនទាន់បានដំណើរការម្លេះព្រោះយើងខ្លាចទៅជាមនុស្សខ្លាចបានទៅហើយបាទ ន <Ni> េ thăm, thăm dương thăm dương ះចំណុចទី1ទី2យើងដឹងស្រាប់ដូចខ្ញុំបញ្ជាក់ខាងដើមអ្នកធ្វើអាជីវកម្មគឺជាអ្នកដឹកនាំអាជីវកម្មបាទបើមិនជាអ្នកដឹកនាំនឹងខ្លាចអ្នកដើរតាមសត្វតែជាមនុស្សដែលខ្លាចបាទមែនទេលោកតាបើមិនជាយើងដឹកនាំគឺជាបុគ្គលដែលខ្លាចមានន័យថាអ្នកដើរតាមយើងគឺសត្វតែខ្លាចបើតកាយជាមនុស្សខ្លាចអ្នកណៃធ្វើការបំរើឲ្យតកាយនឹងសត្វតែជាកូនចៅដែលខ្លាចពីប្រុកគ្មានតក្ដីខ្លាហាននេះបើយើងគិតមើលកូនចៅមើលទៅតកាយអូតកាយឯងទៅងគេរួចផងរមយើងឃើញទេ បាទអញ្ចឹងនំគ្នាខ្លាចអញ្ចឹងយើងអត់ត្រូវខ្លាចលើចំណុចហ្នឹងទេហើយខ្ញុំឧទាហរណ៍ជាក់ស្ដែង campaign ឆ្នាំពោះជាតិយើងដាក់តម្លៃយើងមិនដដែលខ្លាចផលិតផលបរទេសណាមួយឯងកុំនិយាយវិញថាផលិតផលក្នុងស្រុកដូចគ្នាសំបីតែផលិតផលបរទេសយើងអត់ដែលខ្លាចទេបាទយើងអត់ដែលខ្លាចថាអូយើងដាក់ទៅក្រែងលោស្មើពួកបរទេសផលិតផលបរទេសឬថ្លៃយើងផលិតបលបរទេសមិនមានគ្មានផ្លែប្រើគេ ខ្មែរមិនមែនគិតត្រឹមតែផលិតផលក្នុងស្រុកអនយើងផលិតផលបរទេសទេគេមិនមែនគិតប៉ុណ្ណឹងគេក៏មើលទៅលើភាពជាក់ស្ដែងដែរអញ្ចឹងបើសិនជាជាក់ស្ដែងនឹងយើងល្អមិនចាញ់ផលិតផលបរទេសគេក៏មានភាពឆ្លាតវៃក្នុងការពិចារណាជ្រើសរើសយកទៅប្រើដែរបាទហើយជាក់ស្ដែងទៅយើងឃើញថាយើងធ្វើអញ្ចឹងមែនបាទបានផលមែនអញ្ចឹង គឺយើងមានផលិតផលល្អហើយយើងមានការកំណត់តម្លៃបានត្រឹមត្រូវហើយបានកំណត់តម្លៃដោយខ្ញុំមកជាខាងដើមគុំធ្វើជាអ្នកខ្លាចក្នុងការកំណត់តម្លៃគុំទៅកំណត់តម្លៃខ្លាចលក់អត់បានបើយើងចង់ខ្លាចខ្លាចរឿងគុណភាពខ្លាចរឿងសេវាកម្មខ្លាចរឿងអនាម័យខ្លាចរឿងសុខភាពនោះវិញគុំខ្លាចរឿងតម្លៃបាទមកចំណុចទី3បាទ P ទី3គឺការបែងចែកឬក៏ការធ្វើសេវាបាទការបែងចែកឬការធ្វើសេវាអឺ បើសិនជាយើងនៅជប៉ុនវិញកាលណាបើគេវាយតម្លៃទៅលើដំណឹងឧទាហរណ៍ថាគេវាយតម្លៃទៅលើភោជនីយដ្ឋានគេវាយតម្លៃតែ3អីបាទទី1តម្លៃម្ហូបอาหารនៅកន្លែងហ្នឹងសំរុំអាចទទួលយកបានអត់ទី2គុណភាពម្ហូបอาหารនៅកន្លែងហ្នឹងរសជាតិហ្នឹងអាចទទួលយកបានអត់បាទហើយនឹងទី3គឺសេវាកម្មបាទគឺសេវាបំរើ តើភ ්‍ය ួរចូលតហប់នឹងគាត់សុបាយចិត្តពេញចិត្តនៅកន្លែងនឹងមានអនាម័យមានភាពស្អាតបាទអ្នកបំរើនឹងគឺមានភាពរហ័សរហួនរស់រាយរាក់ទាក់ដែរអត់សង្ខេបមួយខែទៅគឺគេមើលតែ3ហ្នឹងបាទមើលតែ3ហ្នឹងដល់ពេលអឺចំពោះអាយ៉ាងខាងផលិតផលវិញបាទចំពោះខាងផលិតផលពួជាទូទៅកាលណាយើងនិយាយពីការបែងចែកឬក៏អាយ៉ាង placement ការបែងចែក អឺវាអាចនឹងមានលក្ខណៈខុសគ្នាច្រើនដែររវាងសេវាកម្មហើយនិងខាងផលិតផលអញ្ចឹងខ្ញុំទៅឡប់មកខាងខាង campaign តាមពေါ်ជាតិវិញដែលយើងមានខាងផលិតផលវិញគឺថាការបែងចែកផលិតផលជាទូទៅគឺថាយើងមានគោលការណ៍៣យ៉ាងដែលយើងត្រូវជ្រើសរើសបាទយើងត្រូវជ្រើសរើសទី1អឺគេហៅថាបែបចម្រាញ់បាទបែបចម្រាញ់មានន័យថាយើងមើលផលិតផលរបស់យើងកាលណាចូលបានចាំយើងយកផលិតផលយើងទៅលក់ កលលាញណាដែលចូលមិនបានយើងត្រូវប្រយ័ត្នប្រយែងពីព្រោះបើសិនជាយើងចេះតែយកផលិតផលដាក់ទៅពីទៅមានន័យថាដូចយកទៅបោះចោលចឹងបាទមិនមែនយកបោះចោលតែខ្មែរយើងហៅថាយកទៅប្លង់ចោលបាទហំផលិតចង់ងប់ទៅមមបានផលិតផលល្អលក់អង្គគេស្រាប់តែការបាញ់ចាយនឹងទៅពីទៅផលិតផលខ្លះដូចយកទៅដូចយកទៅប្លង់ចោលអត់ប្រយោជន៍ຕົកលហូតដល់ស្លេកស្លាំងអស់យកតឡប់មកវិញមកចោលលុយទៅទេអាហ្នឹងទីមួយគឺថាយើងត្រូវចម្រាញ់បាទចម្រាញ់បាទបាទ បន្តមកទៀតគឺអាដែងយើងត្រូវរបៀបគេហៅថាជម្រឹសបាទណាចម្រាញ់ជម្រឹសពាក្យថាជម្រឹសគឺមានន័យថាបើសិនជាយើងមើលឃើញកន្លែងណាមួយដែលថាល្អមានពេលខ្លះគឺថាគេធ្វើការសម្រឹសរឹសហ្មងគេធ្វើការសម្រេចចិត្តថាកន្លែងហ្នឹងគឺយើងយកផ្ដាច់មុខតែម្ដងយើងអត់មានឲ្យអ្នកណាលក់បានទេយើងយើងយកលក់តែម្ចាស់ឯងតែម្ដងបាទហាងនឹងមួយសុំម៉ៅតែម្ដងបាទ ហើយខ្ញុំជឿថាមានសំបីថាបើយើងទៅមើលឃើញក្លឹបកំសាន្តមួយចំនួនក៏យើងឃើញថាក្លឹបកំសាន្តខ្លះអូម៉ាថាអាចស្រាបៀណាមួយក៏ mau ដាច់តែម្ដងបាទឬក៏ស្រាណាមួយក៏ mau ដាច់តែម្ដងបាទមកដល់ដែញទំនិញរបស់ខ្ញុំក៏ខ្ញុំមានធ្វើមួយចំនួនដែរកលែងកលែងដែញដេប៉ូលក់គ្រឿងសំណងខ្លះបើយើងមានឱកាសថាអាចផ្ដាច់គូប្រជែងយើងចេញគឺថាយើងផ្ដាច់តែម្ដងបាទបាទយើងផ្ដាច់ អាចមកបាទគឺជាយើងផ្ដាល់ជំរឹះឲ្យគាត់ដែលថាមានជំរឹះល្អមានច្បាប់ដាក់កម្រៃចំណេញច្រើនជាងការលក់ជំរោះលក់យើងម៉ែឯងចំណេញច្រើនជាងលក់រួមគ្នាយើងបញ្ជាក់ពីជំរឹះនឹងច្បាស់លោះគឺថាយើងផ្ដាច់មុខយកតែម្ដងហើយចំណុចទី3អឺជាការបែងចែកដល់ទូទៅមួយបាទពីព្រោះមានពេលខ្លះផលិតផលខ្លះវាទូទូថ្លៃបាទយើងអត់ចាំបាច់ទៅចំរាញ់យើងអត់ចាំបាច់ទៅជំរឹះនេះព្រោះមិនមែនតើកលែងណាក៏លក់របស់យើងបានដែរដោយសារវាថោកដោយសារតែ របស់នឹងគឺថាវាស្រួលលក់អីចឹងអាហ្នឹងគឺថាយើងបែងចែកជាជាទូទៅតែម្ដងបាទបែងចែកជាទូទៅតែម្ដងចឹងខ្ញុំចង់បញ្ជាក់ឡើងវិញថាការបែងចែកតំណែងយើងត្រូវមានការប្រុងប្រយ័ត្នបាទយើងឧទាហរណ៍ថាសូមបីថាខ្ញុំខ្ញុំឧទាហរណ៍ដោយគិតថាយើងផលិតតែទឹកសតចុះបើមិនដូច្នេះយើងមានបីតម្លៃណាអุปမာថាយើងមានទឹកប្រភេទថ្លៃទឹកប្រភេទមធ្យមទឹកប្រភេទទូថ្លៃចឹងការបែងចែកក៏ត្រូវខុសគ្នាដែរបាទ មិនមែនម so so ានន័យថាឡានមួយនឹងដឹងទៅលឺកទឹកនឹងទាំងអស់ទៅដល់ឲ្យតាឃើញឲ្យដៃកលែងមានលក់ទឹកដឹងទៅដាក់ចូលទាំងអស់អត់ទេកលែងខ្លះលក់បានតែរបស់ថ្លៃទេរបស់ថោកលក់អត់បានទេហើយខ្ញុំជឿថាដៃលោកតារាប្រកាសជិលច្បាស់នៅកលែងនឹងគឺថាកលែងខ្លះកលែងខ្លះគេហៅក្បៀស C clip បាទរបស់ថោកលក់អត់បានទេរបស់ថ្លៃបាទលក់បានបាទ បាទបើកន្លែងខ្លាំងវាអន់ក្លីបដល់ពេលកន្លែងអន់ក្លីបហ្នឹងរបោះថ្លៃលក់អត់បានទេបើរបោះថោកលក់បានអញ្ចឹងយើងត្រូវចេះមើលអញ្ចឹងអានេះខ្ញុំនិយាយដោយគ្លីដោយសារយើងអត់មានពេលពលលាច្រើនទេបាទហើយចុងក្រោយចំពោះការដាញ់ផ្សព្វផ្សាយអាជីវកម្មបាទសំដោះផ្សព្វផ្សាយពាណិជ្ជកម្មឬផ្សព្វផ្សាយលក់ណាប្រម៉ូសិននិយាយថាប្រម៉ូសិនបាទជាទូទៅ ខ្ញុំចង់ឲ្យអ្នកសិក្សាដៃក compung តតាមនៅដល់ស្ដាប់នេះសូមឲ្យទៅសិក្សាបន្ថែមទៀតអំពីការធ្វើ promotion ដោយសារឥឡូវនេះយើងអាចមានពេលគ្រុបគ្រាន់ក្នុងការធ្វើអត្ថាធិប្បាយតកតងមួយ promotion នេះប៉ុន្តែជាសង្ខេបបើវាសាអង់គ្លេសគេមានពាក្យថា promotion mix មានន័យថាមាន4នៅក្នុងនឹងទៀតបាទអញ្ចឹងគឺថា marketing វាមាន4ណាវាមាន 4P បាទមាន product pricing placement promotion right. right. ប៉ុន្តែមកដល់ promotion ហ្នឹងពុះជា4ទៀតបាទបាទអឺ បើសិនជាយើងមានឱកាសថ្ងៃក្រោយមកទៀតគឺថាយើងចង់និយាយទៅរឿង promotion តែម្ដងបាទយើងចង់និយាយទៅរឿង promotion តែតើអាដែងយុទ្ធសាស្ត្រនៃការទៅផ្សព្វផ្សាយលក់នឹងមានអីខ្លះប៉ុន្តែខ្ញុំស្ទុំឲ្យបងប្អូនដែលកំពុងទស្សនានេះឲ្យចាំថាក្នុង promotion មាន4ហើយបើសិនជាបងប្អូនចង់ធ្វើអាជីវកម្មឲ្យទទួលជោគជ័យហ្មងបងប្អូនមិនអាចខ្វះអាដែងចំណុចមួយណាក្នុងចំនួនក្នុងចំណុចទាំង4នៃការផ្សព្វផ្សាយលក់ទេចំណុចទាំង4នឹងទី1គឺថាមានក្រមលក់បាទ personal selling បើចង់ច្បាស់ខាង personal selling អាហ្នឹងមករៀនជាមួយនៅលោកគ្រូស៊ីមតារាវិញអាហ្នឹងច្បាស់ដងបាទរឿងព្រោះ personal selling ទាមទារការកសាងបុគ្គលនឹងឲ្យមានភាពរឹងមាំមានជំនឿចិត្តលើខ្លួនឯងមានជំនាញក្នុងការលក់ហើយគាត់អាចឡើងខ្លាយទៅជាភ្នាក់ងារលក់មួយដល់ល្អអាហ្នឹងគឺថា personal selling រួចហើយបានពីពីគេនិយាយពីរឿង sale promotion មានន័យថាការលក់វាមានបញ្ចុះតម្លៃវាមានការថែមចំនួនណា បាទមានពេលខ្លះទៅគេអត់ចោះថ្លៃទេគេនៅរឹងថ្លៃប៉ិនគេសុកចិត្តថែមវិញបាទមានពេលខ្លះគេខ្ជិលថែមនាំញ៉ៃអញ្ញៃគេសុកចិត្តចោះថ្លៃវិញអាហ្នឹងវាស៊ីសងទៅលើយុទ្ធសាស្ត្រណាមួយដែលយើងជ្រើសរើសយកមកប្រើបាទហើយទី3គឺការផ្សព្វផ្សាយពាណិជ្ជកម្ម advertising បាទណា advertising នេះបាទហើយនឹងចុងក្រោយទី4គឺ publicity បាទ publicity មានន័យថាការធ្វើសកម្មភាពសាធារណៈបាទដោយខ្ញុំថ្ងៃនេះនៅក្នុងកញ្ចក់ទូរទស្សន៍ ក្នុងកម្មវិធី دي អានស៊ើនេះក្នុងនីតិនេះម៉ោងនេះមែនតែនក៏ជាការធ្វើសកម្មភាពប្រម៉ូសិនមួយដែរប៉ុន្តែអាទី4បាទគឺការធ្វើផាប់លីស៊ីធីមានន័យថាធ្វើសកម្មភាពសាធារណៈនៅពេលដែលបងប្អូនកំពុងតែតាមដានកម្មវិធីនេះស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំគាត់នឹងនឹកឃើញដល់ផលិតផលរបស់ខ្ញុំហើយថ្ងៃក្រោយខ្ញុំអាចលក់បានដោយសារតែគាត់តាមដានខ្ញុំបាទអានឹងគឺថាក្នុងទី4ថាតើ ការរៀបចំធ្វើផែនការទីផ្សារហើយនិងការធ្វើផែនការអាជីវកម្មហ្នឹងចំពោះសហគ្រាសក្នុងខ្នាតតូចនិងមធ្យមយើងហៅ SME ហ្នឹងតើយើងធ្វើយ៉ាងដូចមួយដេចអញ្ចឹងថ្ងៃនេះបងលីណាចង់បញ្ជាក់ប្រាប់ថាជាទូទៅក្រុមហ៊ុនខ្នាតតូចយើងពុំចាំបាច់ញែកផែនការជាពីរទេយើងមិនចាំបាច់មានផែនការអាជីវកម្មផ្សេងហើយផែនការទីផ្សារផ្សេងទេបាទពីព្រោះ អឺធនធានគ្រប់ប្រភេទយ៉ាងទាំងអស់យើងមានកំណត់បាទយើងមានកម្រិតទីបយើងមិនមិនអាចប្រៀបធៀបជាមួយនឹងក្រុមហ៊ុនຂ្នាតធំធំຂ្នាតយកបានទេបាទអញ្ចឹងទេអឺយើងជាទូទៅយើងរៀបតែមួយបាទយើងរៀបតែមួយមានន័យថាចំពោះផែនការអាជីវកម្មយើងគ្រាន់តែបញ្ជាក់គោលបំណងរបស់យើងឲ្យបានច្បាស់លាស់យុទ្ធសាស្ត្ររបស់យើងឲ្យបានច្បាស់លាស់ហើយបន្ទាប់មកគឺយើងឈានចូលទៅផែនការទីផ្សារតែម្ដងបាទ ហើយចំពោះការធ្វើផែនការទីផ្សារជាទូទៅគឺថាយើងអត់ចោលទេ 4P បាទនេះគេហៅថាចំណុចទាំង4ដែលជាតសដ្រត្រុងនៃការធ្វើទីផ្សារបាទនៃការធ្វើទីផ្សារគឺមានមានន័យថាយើងត្រូវពិនិត្យលើទៅលើអ ad ាញ់លក្ខណៈផលិតផលរបស់យើងតម្លៃរបស់យើងការបែងចែកតម្រិញរបស់យើងឬក៏ការផ្ដល់ទីផ្សារនៃសេវាកម្មរបស់យើងនឹងដែលចំក្រោយគឺថាការធ្វើដែលយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយលក់របស់យើង M m đúng, ta con xong còn trong mình sẽ ở khay làng vĩnh vì pro thay nít cứ thay dương chiên trôi là đánh thiên là bắt pì pì nấu vẽ bản tốt anh còn trong thằng khay đời khay tha chấm bua cà thôi pan cà tím sá dương sầm rập sạ kia khnạt tôi chơi khnạt một chấm nít dương mình chăm bánh nhé chanh vì pan cà chỉ cầm thấy dương từ thôn thiên ជាទូទៅគឺថាម្ចាស់អាជីវកម្មខ្លួនឯងនេះគឺអ្នកធ្វើតែម្ដងបាទមិនដូចគេក្រមហ៊ុនធំក៏ពិតគេប្រើប្រធានផ្នែកមួយមួយហើយគេប្រើគេប្រើអាណ័យយុគក្រុមហ៊ុនដែលគេជ្រើសរើសមកជាចំនួនគេនឹងឲ្យរៀបចំទេចំណែកយើងសហគ្រាសខ្នាតតូចឬមធ្យមភ្នាក់ច្រើនគឺថាម្ចាស់សហគ្រាសនឹងគឺធ្វើខ្លួនឯងតែម្ដងបាទអ្វីដែលយើងត្រូវចាំគឺយើងគ្រាន់តែចង់ចាំថាយើងកុំភ្លេចអឺធ្វើទីផែនការទៅបាននេះបាទកុំភ្លេចយើងអត់អាចធ្វើប្រហែលទេអ្នកខ្លះគឺថាភ្នាក់ច្រើនគឺថាយើង ធ្វើប្រើប្រើណាมันព្រមមានផែនការអីត្រឹមត្រូវទេណ៎ដឹកឃើញអីទៅធ្វើនឹងដឹកឃើញអីធ្វើនឹងជាទូទៅការដឹកឃើញអីធ្វើនឹងគឺថាយើងអត់មានយុទ្ធសាស្ត្រច្បាស់លាស់ទេហើយអញ្ចឹងយើងធ្វើទីផ្សារទៅជាទូទៅធ្វើអាជីវកម្មទៅมันมันដំណើរការបានល្អទេដោយសារតែយើងមិនមានផែនការអាជីវកម្មជាពិសេសយើងអត់មានអាដានផែនការទីផ្សារនឹងច្បាស់លាស់ណាបាទអញ្ចឹងសូមបញ្ជាក់ជូនបងប្អូនទីណាប៉ណ្ណឹងថិបបាទអឺខ្ញុំមកសូមចូលកន្លែងនេះបន្តិចគឺ បើសិនជា activities នោះតើបិយជាຂະຫນາດតូចឬមួយការចាប់ដ ाम ដំបងតើការធ្វើទីផ្សារដែលលោកមានប្រសាសន៍ថា 4P ហ្នឹងនៅតែ apply ឬមួយក៏អនុវត្តចំពោះ activities គ្រប់ទំហំដែរទេបាទអឺសូមបញ្ជាក់ថាការពិតបើយើងនិយាយអំពីដែលយើងនិយាយថា 4P ហ្នឹងបាទអឺតសត្រុងទាំង4នេះនៃការរៀបចំយុទ្ធសាស្ត្រទីផ្សារហ្នឹងគឺទោះបីជាយើងធ្វើ activities អីក៏យើងមិនអាចអត់បានដែរបាទ Tô bây dương thưa chị và cam ấy còn dương mà bàn xong bây ta công tha đau thưa chị và cam xong bây ta dương chị nè đánh tôi thưa ca ấy mối còn dương kịch bạn dương ụ thì ho tha khuôn dương ca bất cứ chị phải là tập hoa mối hay là dương miên xây va tôi thưa ca ấy thấy dương là dương cho cha cho mối kế tiêm tiêm ra khai cho mối kế nó miên đây thay chưa ca còn nọ thay khuôn rồi bỏ dương hay nơi p là dương thưa ca ra bỏ đây cam bạn

ចំណុចណាមួយដែលអាចបានគិតថាបួនចំណុចហ្នឹងមានន័យថាយើងខ្វះខាតក្នុងការធ្វើទីផ្សារធ្វើឲ្យខ្លួនឯងនឹងមានតម្លៃបាទបាទអញ្ចឹងមានន័យថាទាំងបួនតែម្ដង 4P គឺត្រូវតែចាំបាច់តែម្ដងមានសម្រាប់ក្របជីវកម្មទាំងអស់បាទដូចខ្ញុំបញ្ជាក់មិញទៅយើងមិនអាចចោលបានទេកុំថាដល់អាជីវកម្មសូម្បីតែជាបុគ្គលក៏យើងមិនត្រូវចោលដែរបាទហើយខ្ញុំជឿថាឧបមាថាថ្ងៃនេះយើងឆ្លៀកប្រព័ន្ធណីចូលមកក្នុងឌីអានសើនេះ ក្នុងកម្មវិធីនេះការពិតយើងក៏កំពុងតែធ្វើទីផ្សារឲ្យកម្មវិធីនេះដែរយើងត្រូវស្គៀបពេលឲ្យបានសំរម្ងបាទនឹងនឹងឯងយើងត្រូវដាក់ឈ្មោះឲ្យឲ្យបានស្រួលបាទហើយឥឡូវនេះយើងកំពុងតែចាប់ផ្តើមធ្វើសកម្មភាពក្នុងការផ្តល់សេវាកម្មបាទដល់ដែញប្រចាំមិត្តដែលកំពុងតាមដានស្ដាប់នេះហើយបាទបាទខ្ញុំបាទសូមអរគុណសម្រាប់ការរំលឹកឡើងវិញផងហើយសម្រាប់ទូតសេតិជនខ្ញុំបាទជឿជាក់ថាច្បាស់លឹះពីការពិសបាមុនបន្ថែមទៅមួយកម្រិតទៀត បាទអញ្ចឹងត្រឡប់មកវិធានបបទយើងមើលតទៅទៀតសំណុចទី4ដែលលោកបានមានប្រសាសន៍ថាគឺពព័ន្ធដំណន្តកតាហេរញ្ញវត្ថុការប្រមូលដើមទុនចាប់ដើមនោះតើមានវិធីសាស្ត្រអីខ្លះក្នុងការប្រមូលបាននៅដើមទុនទាំងអស់នោះបាទបាទអឺសុំបញ្ជាក់អញ្ចេះគឺយើងអត់ចង់សំដៅទៅប្រមូលដើមទុនតែមួយមុខទេបាទយើងចង់សំដៅទៅលើការគ្រប់គ្រងហេរញ្ញវត្ថុមានន័យថាគ្រប់គ្រងចរន្តលុយកាក់នៅក្នុងការធ្វើអាជីវកម្មទាំងមូលតែម្ដងបាទអឺ ថ្ងៃនេះគឺខ្ញុំជឿថាដោយសារខ្ញុំមិនមែនជាអ្នកជំនាញខាងហេរញ្ញវត្ថុទេអញ្ចឹងទេក្នុងនាមជាអ្នកដឹកដៃគេហៅសហគ្រិនម្នាក់ហើយអាចឆ្លៀតឱកាសនេះដើម្បីផ្ដល់យោបល់ឲ្យប្រិយមិត្តតាកំពុងតាមដានស្ដាប់នេះគឺខ្ញុំគ្រាន់តែចង់យកតែពីរចំណុចខ្លីៗយកមកឧទាហរណ៍ថាតើអ dain សហគ្រិនហ្នឹងបាទអ្នកម្ចាស់អាជីវកម្មហ្នឹងតើគាត់ត្រូវមានការទទួលខុសត្រូវយ៉ាងដូចបែបចំពោះការគ្រប់គ្រង ហេរដល់វត្ថុណានៅក្នុងឆាកគ្រាសរបស់គាត់ឬនៅក្នុងអាជីវកម្មរបស់គាត់បាទពីចំណុចដែលខ្ញុំចង់លើកយកមកនិយាយនៅពេលនេះគឺថាទីមួយតាក់តងនឹងពាក្យថាកណនីយភាពបាទជាភាសាអង់គ្លេសហៅថា account ability បាទ accountability មានន័យថាកណនីយភាពអ្វីទៅដែលហៅថាកណនីយភាពបាទហើយកណនីយភាពគឺមានន័យថាអឺយើងធ្វើអាជីវកម្មយើងដឹងថាមានការ Tính មានការលក់បាទនឹង chân cao na bờ thân chỉ tinh nó miền này thầy dương trâu son lui từ kề mình thầy bờ thân chỉ dương lúa cứ của môn lui từ lọp bờ mình này dương khởi nó thì ho tập phần năng ở này chân dương mưa khơi tha mà cha hải chi và cam khắc quạt thưa ao giải chi và cam quạt nó kẹt đòn đá đời xa thầy quạt thưa chi và cam khoa à kiện này này gì này bạn chỉ tu tấu cứ quạt tinh như là bao kế miền khắc cứ ប <Sọ> ប uh, so oh, oh, uh, uh ាក់ទៀលួយពេជ្របាទបបាក់ទៀលួយពេជ្រហើយគាត់អាចបានកំណត់តើកាលបរិឆេទឲ្យបានច្បាស់លាស់ថាទិញគេនឹងត្រូវសងគេនៅពេលណាឯពេលណាហើយបើមិនដូច្នេះគឺមិនបានសងនឹងគាត់ត្រូវប្រើអាដាញ់វិធីយ៉ាងដូចមួយដាច់គឺថាធ្វើមិនិច្គឺឲ្យឲ្យអាដាញ់អ្នករស់ស៊ីជាមួយគាត់នឹងឲ្យគេបានតិចចិត្តឲ្យគេស្រួលចិត្តជាមួយគាត់អត់ទេគឺរស់ស៊ីមកនិយាយទៅគឺថាអត់ទទួលខុសត្រូវខាងលួយខាងកាក់នឹងតែម្ដងអញ្ចឹងគឺថាធ្វើឲ្យគេគេមានការលំបាកក្នុងការធ្វើអាជីវកម្មជាមួយគាត់ដែរបាទមួយទៀត

À, mình trăm đại dương không chia riêng bằng cao chụp nô lấy bàn tay bờ sân giữa Obama đại dương bằng cao chụp nô mau bán phần ở miền tây là dương cái tha uh, lui uh, miền đàn ông còn đá và này chạy sang đây món người thành đông đại kế nên thời dương chịu cắm của dương chụp cao của bạn và à, hay bờ sân giữa dương chụp vẽ kế được trong mình chạy mấy hay dương ở, ở miền cao để ca son kê okay, ở bán Trump trâu ở bán tiếng toạt ở bán cho bà lo thế cứ យើងក៏អាចនឹងប៉ះពាល់ដល់គេឈ្មោះដែរការប៉ះពាល់ដល់គេឈ្មោះខូចគេឈ្មោះនឹងគឺមិនងាយស្ដាទេបាទនេះចំណុចទី1ខ្ញុំនិយាយរឿងកណនេយាវិភពបាទចំណុចទី2យើងនិយាយអំពីតម្លាភាពតម្លាភាពពាក្យថាតម្លាភាពមានន័យថាយើងរកស៊ីគឺយើងត្រូវមានបញ្ជីស្នាមឲ្យបានច្បាស់លាស់បាទត្រូវមានប្របាយការហារាញ់វត្ថុយើងឧទាហរណ៍ថាយើងមានប្របាយការប្រចាំខែយើងមានប្របាយការប្រចាំត្រីមាសយើងមានប្របាយការប្រចាំឆមាសមានប្របាយការប្រចាំឆ្នាំ យ៉ាងហូចណាក៏យើងមានគួរមានរបាយការណ៍ប្រចាំខែនិងប្រចាំឆ្នាំពីព្រោះអឺបើកាលណាយើងមានរបាយការណ៍ច្បាស់លាស់មានន័យថាយើងមានតម្លាភាពຕົកណាតែយើងធ្វើអាជីវកម្មអាដីលុយយើងតែម្នាក់ឯងបាទដោយមិនមានចូលហ៊ុនកราวអត់មានចូលហ៊ុនអ្នកណាកราวលុយយើងតែម្នាក់ឯងកราวបើសិនជាយើងមានបញ្ជីสนามច្បាស់លាស់អឺមានន័យថាយើងស្រួលគ្រប់គ្រងបាទបង្កលក្ខណៈខ្លួនឯងឲ្យស្រួលគ្រប់គ្រងពូអ வை អ வை វា កណ្ណាពាកតតម្លាភិបមានន័យថាវាស្រួលមើលវាមើលទៅឃើញវាថ្លាល្អណាស់ស្រួលមើលបាទអ வை អ வை វាមាននៅក្នុងបញ្ជីស្នាមច្បាស់លាស់ហើយបើមិនជាយើងរកស៊ីមានដៃគូវិញគឺថាដៃគូគេជឿទុកចិត្តយើងដៃគូគេជឿទុកចិត្តយើងពីព្រោះអពមហាគេចង់ដឹងស្អីភ្លាមគឺយើងមានឯកសារបញ្ជីស្នាមយើងបង្ហាញគេភ្លាមបាទហើយបើគេចង់ឆែកចង់តាមដានដាននេះអាចគេអាចឆែកមើលគេអាចតាមដានមើលបាទហើយមួយទៀតលើសពីនឹងទៅទៀតគឺ យើងឧទាហរណ៍ថាបើសិនជាយើងត្រូវការកំចីពីធនាគារឬកំចីពីស្ថាប័នក្រៅរដ្ឋវត្ថុណាមួយយើងស្រួលបើសិនជាយើងមានបញ្ជីស្នាមច្បាស់លាស់គឺថាយើងធូរខ្ចីគេពីព្រោះគេចូលចិត្តគេអាចឲ្យខ្ចីបានចំពោះអ្នកដែលរស់ទីដែលមានបញ្ជីស្នាមច្បាស់លាស់ហើយបើសិនជាយើងអត់មានបញ្ជីស្នាមច្បាស់លាស់ទេអត់មានរបាយការណ៍ហិរញ្ញវត្ថុត្រឹមត្រូវទេយើងចង់រកលុយគេក៏ពិបាកដែរបាទហើយនៅពេលលោកម៉ាថាយើងត្រូវការរកលុយគេហើយយើងចង់មករៀបបញ្ជីនឹងវិញគឺថាយើងជួបការលំបាកមែនទេ ចឹងអ្វីដែលខ្ញុំចង់ប្រាប់ដល់អឺប្រិយមិត្តដែលកំពុងតតាមដានកម្មវិធីឌីអានសឺនេះបើមិនទេយើងចាប់ផ្ដើមធ្វើអាជីវកម្មការពិតរឿងបញ្ជីឆ្នាំនេះគូឲ្យមានច្បាស់លាស់បាទគូឲ្យមានច្បាស់លាស់កាលណាយើងមានបញ្ជីឆ្នាំច្បាស់លាស់ទៅគឺមានន័យថារឿងទី2វាកើតឡើងដល់ខ្ញុំបញ្ជាក់មិនអញ្ចឹងគឺរឿងទី1គឺរឿងតម្លាភាពហើយនិងរឿងទី2គឺរឿងកំណេយភាពបាទអឺនេះខ្ញុំសូមសង្ខេបដល់ខ្លីលើចំណុចទី4សូមបញ្ជាក់ថាការពិតបច្ចេកទេសគឺរឿងច្រើនណាស់ ប៉ុន្តែមែនតើវាក្របដប់ទាំង4ចំណុចខាងលើយើងឧទាហរណ៍ថាកាលណាយើងនិយាយអំពីរឿងបង្កើតផលិតផលយើងទៀមទាត្រូវមានបច្ចេកទេសបើមិនជាយើងមិនចេះបច្ចេកទេសទេយើងពិបាកនឹងបង្កើតផលិតផលណាស់បាទមែនតើគឺបង្កើតអត់កើតទេយើងទៀមទាឲ្យចេះបច្ចេកទេសបើនេះយើងសួរថាចូលមកចាស់សហគមន៍ខ្លួនឯងនឹងត្រូវតចេះបច្ចេកទេសហ្មងឯងបានអាចបង្កើតបានបាទ ជាតູ້តើហ្មងគឺថាម្ចាស់សហគ្រាសនឹងឯងតែងតែជាអ្នកដឹកនៃពីក្រៅខ្នងនេះនេះបច្ចេកទេសបាទអាចថាទោះបីជាគាត់មិនមានបច្ចេកទេសគាត់ក៏ជាអ្នកដែលមានបទពិសោធន៍ដែលបែបប៉ុនជាមួយនឹងអាជីវកម្មដែលគាត់ត្រូវធ្វើនឹងដែរបាទឬក៏បើមិនជាគាត់មិនមិនចេះបច្ចេកទេសនឹងផងហើយគាត់ក៏គ្មានបទពិសោធន៍នឹងខាងហ្នឹងផងគាត់ប្រកាសជាមានអ្នកណាម្នាក់ដែលគាត់សំអាងបានពឹងបានជឿទុកចិត្តបានថាអ្នកហ្នឹងគឺ ប្រកាសជាអ្នកដីមានចំណេះដឹងមានបទពិសោធន៍តាក់ទងជាមួយនឹងការធ្វើអាជីវកម្មហ្នឹងអាហ្នឹងយើងហៅថាលក្ខណៈបច្ចេកទេសចូលចំណុចទី2តាក់ទងជាមួយនឹងការគ្រប់គ្រងទុនធានមនុស្សបានជាពិសេសការប្រើមនុស្សយើងឃើញថាមនុស្សបើសិនជាយើងចេះបច្ចេកទេសក្នុងការនិយាយជាមួយមនុស្សក្នុងការប្រស័យតាក់ទងជាមួយមនុស្សយើងអាចប្រើមនុស្សបានដោយស្រួលល្បឿនតែបើសិនជាយើងមិនមានទេពកសលយើងខ្វះបច្ចេកទេសក្នុងការប្រើមនុស្ស អើកោពីបាកដែរបាទកោពីបាកដែរបាទយើងត្រូវគិតថាយើងនិយាយដោយសង្ខេបប្រការប៉ប្រ័យតកតងជាមួយមនុស្សយើងអាចថាទៅការតកតងដោយសំណេដោយការសរសេរបាទបើតែយើងទោះតែមានបច្ច័យប្រទេសដែលយើងពូកែក្នុងការសរសេរដែរមានពេលខ្លះបើតែយើងអត់ពូកែក្នុងការសរសេរនេះយើងក៏ពិបាកតកតងជាមួយមនុស្សដែរបាទនិយាយដូចយ៉ាងខ្ញុំកំពុងតែនិយាយជាមួយបងប្អូនលីណានៅពេលនេះបើមិនជាយើងមិនសូវមានបច្ច័យប្រទេសក្នុងការនិយាយទេ ខ្ញុំជឿថាពេលដែលយើងនិយាយទៅកັນប្រិយមិត្តដែលកំពុងតាមដានទស្សនាឬក 𝐞 ចោចទូរទស្សន៍នេះនៅពេលនេះខ្ញុំជឿថាគាត់និយាយយាយទៅមែនទេគាត់អាចលែងចង់ស្ដាប់គាត់ថាបានពីព្រោះយើងអត់មានបច្ចេកទេសក្នុងការនិយាយធ្វើម៉េចតាក់ទាញតែដាក់ចំណាប់អារម្មណ៍របស់ពួកគាត់បានបាទមួយទៀតយើងឧទាហរណ៍ថារឿងណៃស្ដាប់បាទរឿងស្ដាប់អ្នកខ្លះយើងគិតមើលទៅគឺថាប្រកបកែតែនិយាយប៉ុន្តែគាត់អាចចេះស្ដាប់អ្នកតន្ត្រីនេះបាទអាចចេះស្ដាប់នេះ អញ្ចឹងយើងត្រូវតែជាអ្នកណែដៃពូកាយស្ដាប់ដែរបាទហើយកាលពីម្សិលមិញនេះខ្ញុំក៏បានពោលពាក្យមួយឃ្លាថាអ្នកណែដៃពូកាយនិយាយគឺជាអ្នកណែដៃពូកាយស្ដាប់បាទអញ្ចឹងទេគឺសំបីតើការបំស្រាយតកតងជាមួយមនុស្សគឺថាយើងទៀមទាលក្ខណ្ឌបច្ច័យពិសេសចោលណាបាទតើទៀមទៀមទៀមលក្ខណ្ឌបច្ច័យពិសេសចោលចុះតម្រ่อมតើការគ្រប់គ្រងបែបស៊ីជម្រៅទៀតយើងរឹតតែមានណែងលក្ខណៈបច្ច័យពិសេសចោលណាយើងឧទាហរណ៍ថារបៀបនៃការដំណើរប្រតិវត្ត ក៏យើងត្រូវយល់ដឹងអំពីរបៀបនៃការតម្លើងនឹងដែរត្រូវទៅចេះបច្ចេកទេសនៃការតម្លើងនេះរបៀបនៃការតម្លើងនៃគេហៅថាឋានន្តរៈស័កតម្លើងទួនាទីរបស់នៃបុគ្គលិករបស់នយោជិករបស់យើងនឹងក៏យើងត្រូវតែយល់ដឹងពីបច្ចេកទេសច្បាប់ទលប់នៃមួយចំនួនបានយើងអាចធ្វើទៅមានមានប្រសិទ្ធភាព មកទៀតចំពោះការធ្វើទីផ្សារវិញបាទការធ្វើទីផ្សារយើងឃើញថា 4P មែនបាទណា Product Pricing Placement Promotion មានន័យថាការបង្កើតផលិតផលការកំណត់តម្លៃការធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មនៅការធ្វើ Promotion អីហ្នឹងជាទូទៅសិតតែពេលស្ថិតតែយើងណៃពពាន់ជាមួយនឹងបច្ចេកទេសទាំងអស់បើមិនជាយើងមិនមានណៃជំនាញឬក៏យើងអត់មានបច្ចេកទេសទេយើងអាចពិបាកណាក្នុងការធ្វើណាយើងឧទាហរណ៍ ចំណុចមួយចោះតកតងរឿងការផ្សាយពាណិជ្ជកម្មយើងឧទាហរណ៍ផ្សាយពាណិជ្ជកម្មវាមានអាណ័យរបៀបនៃការផ្សាយច្រើនណាបងនាយដឹងហើយណាបាទឧទាហរណ៍តែយើងចង់តកតងទូទោសក្នុងការផ្សាយពាណិជ្ជកម្មបើយើងយល់ពីបច្ច័យប្រទេសនៃការផ្សព្វផ្សាយរបស់ទូទោសមានន័យថាយើងផ្សាយពាណិជ្ជកម្មទូទោសមានប្រសិទ្ធភាពជាងណែណ័យមិនយល់ពីបច្ច័យប្រទេសក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មទូទោសទៅវត្ថុក៏ដូចគ្នាទៅកខ្សែទៅទស្សនៈបដីក៏ដូចគ្នាមួយយ៉ាងវិញទៀតយើងមើលមកលើអាណ័យឧបមាថា បើសិនជាយើងមិនចេះការងារបច្ចេកទេសតោះយើងនិយាយពីការផ្សព្វផ្សាយពាណិជ្ជកម្មបបាក់ណាអញ្ចឹងតើបើយើងចេះបច្ចេកទេសយើងហោចណាក៏យើងឧបមាថាយើងស្គាល់តែប្រភេទกระดาษណាយើងឧទាហរណ៍ថាយើងប្រភេទណាទៅគេហៅกระดาษ A5 A5 A4 A3 A2 A1 អញ្ចឹងអ្វីទៅគេហៅថា1ពណ៌អ្វីគេហៅ2ពណ៌អ្វីគេហៅ4ពណ៌គឺថាយើងត្រូវមានមូលដ្ឋានទាំងហ្នឹងហើយកាលណាយើងចង់ធ្វើការបោះពុម្ពផ្សព្វផ្សាយយើង

អ <c> ត <plane> <c sharing> so ែងដូចលោកសម្បត្តិចឹងច្រើនពេកចឹងងបអើយឈឺខ្វល់ងបឯស្អីក៏ត្រូវចេះស្អីក៏ត្រូវដឹងចឹងហើយមិនដែងឈឺខ្វល់ងបហាខ្ញុំគាត់តែចង់ប្រាប់ថាគូខ្វល់របស់មនុស្សសំបីតអ្នកប្រាជ្ញប្រើបានប្រហែល10%ទេ90%អាចបានប្រើទេស្លាប់ទៅវិញកុំវត្តចោល90%ទៅទេអានឹងអ្នកប្រាជ្ញផងហើយយើងមនុស្សធម្មតាខ្ញុំជឿថាបានតែ5 6% 4 5%អីប៉ុណ្ណឹងហ្នឹងឯងចឹងកុំភ័យខ្លាចអាដែងគូខ្វល់យើងដាក់មិនអស់បាទគូខ្វល់យើងអាចដាក់បានច្រើនណាស់បាទអាចដាក់ តែជាតិប្រទេសគឺវាភ្ជាប់ទាំងអស់ហ្នឹងណាបងទីណាបាភ្ជាប់ទាំងអស់គឺថាយើងមិនអាចអត់បានទេបាទបាទអឺមកដល់ត្រឹមនេះបាទសម្រាប់តាំងពីវគ្គដំបូងមកដល់ពេលនេះខ្ញុំបានសូមធ្វើការសួរបញ្ជាក់ទៅលោកមិនថែមទៀតប៉ុន្តែចង់ត្រឡប់ទៅចំណុចទី4វគ្គប៉ុណ្្នឹងកត្តានៃហេរញ្ញវត្ថុបានលើក្នុងកន្លែងនោះដែលលោកបានមានប្រសាសន៍ថាទាំងអឺកត្តានៃកំណិយាភិបក៏ដូចជាដំឡាភិបទាំងអស់នោះបាទតែ ត្រូវតែមានចាប់តាំងពីការចាប់ដើមអាជីវកម្មដំបូងពីຂະຫນາດតូចដែលបើស្ិននិយាយពីឧទាហរណ៍ហ្នឹងដូចជាលោកផ្ដាល់ឧទាហរណ៍ការពីសព្ទាមុនឬគេថាឧទាហរណ៍ថាការអាជីវកម្មបាយមន់តែចុះបាទនឹងគួរតែត្រូវមានអឺទាំងអស់នោះដែរទេបាទអឺជាទូទៅពាក្យថាបញ្ជីស្នាមគឺមានន័យថាជីវីមានរបៀបໃນការធ្វើទៅគេហៅថាធ្វើតាមអឺអាជីពហ្មងបាទជាអ្នកអាជីពហ្មងឬក៏មួយទៀតគេហៅថាធ្វើតាមទំលាប់តៗគ្នាបាទ តែយ៉ាងយ៉ាងយ៉ាងຫນ້າກະດ້ອຍຄືຖ້າត្រូវតែມີບັນຈີສນາມບາຍັງឧទាហរណ៍ថាເອນັກຄ້າກໍມັນມັນເຈ້ປ້າຄອມພິວເຕີຕേກໍມັນເຈ້ດໍາລາງອັນໃດກໍວິທີກະນະໄນຕາມປະព័ន្ធຄອມພິວເຕີຕേປະន្តែກໍອາດປ້າເຈຊະພຶເກກໍນົດຕາບາດໂອຍອັນໃດບໍ່ຕາມຂົມດັງນະທ່ານຜູ້ອື່ນນີ້ນາອັນຊີວະກໍາຄ້າຍັງເຄີຍຂະຫນາດໂຕຍເພິ່ນວ່າບັນຈີກໍຊະບານະບາ

អាដឹកគេធ្វើ activitiy ຂະຫນາດមົນຊຸມឬກະຫນາດທົ່ວຍັງເຄີຍຖ້າຊິຕູ້ໂຕគឺຖ້າគេປາກແກແຕງອ້ອມຕະຫຼອດບາດគេປາກແກແຕງອ້ອມຕະຫຼອດគឺຖ້າກະດອບຮຸມນັ້ນគឺគេຊ្បាស់ຕະຫຼອດຫັ້ນອະជីກໍາໄດ້ໂຕຍໂຕຍພິຈະເີນគឺຖ້າລໍາອຶດນັ້ນຄາງປານໃດຕໍ່ໄປមកກະດອບຮຸມເຈີນລະຂ້າຍບາດຈານລະຂ້າຍບໍ່គាត់ maintan គឺຖ້າດອຊາគាត់ອາດແຈເປປວນគាត់ກະຮັບອາດວ່າບາດບາດ គាត់អត់ចេះប្រព័ន្ធអាហ្នឹងទៅឡប់ទៅបច្ចេកទេសវិញនៅពេលដែលគាត់អត់ចេះប្រព័ន្ធអត់ចេះបច្ចេកទេសគាត់មិនដឹងថាត្រូវប្រើមនុស្សយ៉ាងម៉េចមិនដឹងថាត្រូវប្រើសមិទ្ធិអីមិនដឹងថាត្រូវប្រើកម្មវិធីអីធ្វើយ៉ាងម៉េចបាទហើយយើងត្រូវគិតថានៅពេលដែលខ្លួនយើងមិនចេះមែនតើទៅគឺយើងក៏ពិបាកពឹងអ្នកដទៃដែរពីព្រោះយើងរកអាកន្លែងដែលទៅពឹងគេនឹងវាអត់ឃើញបាទរកកន្លែងទៅពឹងគេទៅអត់ឃើញអឺខ្ញុំតែងតែមានភាសាមកឃ្លាដែលនិយាយបែបនិយាយលេងខ្ញុំថាចេះមិនដល់រត់ឆ្ងល់វាអត់ឃើញ បានមានពេលខ្លះយើងមិនអត់កើតកើតចំងល់វាមិនកើតមិនដឹងថាទៅពឹងគេរឿងអីបើខ្លួនយើងវាមិនមិនដឹងថាការពិតត្រូវធ្វើពីស្អីចាប់ផ្ដើមពីស្អីផងហ្នឹងគឺថារឿងរឿងសំខាន់ជាងខ្ញុំត្រឡប់ទៅបញ្ជាក់រឿងអន័យកណនីយភាពនិងតម្លាភាពទៅវិញឆ្លើយដោយគ្លីមកຖືថាគ្រប់ activities ទាំងអស់ដាច់ខាតត្រូវតែមានដាច់ខាតត្រូវតែមានប្របីជាយើងរក activities តូចណាមួយក៏យើងត្រូវតែមានដែរបាទ còn tầm miền ta, ta tiệp bốc là hồng lụa và hạt đây chiến có dương cua tầm miền tà dương tinh cái màu miền tây khác ngày nâng và hay ngày nâng mới dương lụa bàn và man miền lui và man hay dương vô một tu toát mới tay dương ngày nâng dương khát đi dương chậm nhanh ấy ta bờ sân chỉ dương khát tôi dương bàn lui phía nam mau vô một thêm đau nâng rồi mẹ vô tôi thưa tiết cho bờ sân thì dương chậm nhanh ta chậm nhanh nâng mấy chai ở ngày nâng là món người có dương tục đại chậm nhanh à nâng cứ miền tây tham gia tàu bèo pon chậm mùi nâng នឹងបញ្ជីឆ្នាំនេះគឺមិនអាចកាត់បដាច់បានទេបាទហើយបើមិនជាយើងអត់បញ្ជីឆ្នាំជាទូទៅគឺថាយើងយើងរកស៊ីទៅយើងដួលរលំទៅហើយយើងអត់ដឹងថាដោយសារអីទេមែនតើក៏ចម្លើយដោយໃຜគឺដោយសារយើងមិនច្បាស់ហ្នឹងទេបងបាទប៉ុន្តែភាគច្រើនបើយើងទៅសួរគាត់ក៏ថាអត់ដឹងដោយសារអីនិយាយតាមត្រង់ឆ្ងល់ដែរខំប្រឹងប៉ុណ្្នឹងដែរនៅតែមិនទៅមុខប៉ុន្តែមែនតើគឺដោយសារដែលយើងអត់ច្បាស់ហ្នឹងឯងបាទសូមអរគុណកាលនេះបើនិយាយអំពីកតានេះរឿងវិធុខ្ញុំអាចចង់សួរបន្ថែមទៀតពីព្រោះថា តាមអ្វីដែលខ្ញុំបានធ្លាប់សង្កេតឃើញកន្លងមកនៅក្នុងកត្តាកត្តាដែលរៀបរៀងឬមួយក៏ជាឧបសគ្គនៅក្នុងការដែលបកលម្នាក់មិនអាចចាប់ដ้ามអាជីវកម្មថ្មីបានគឺឯនាយបានថាគាត់តែងភាកច្រើនគេតែឮថាកត្តាហេរញ្ញវធគឺมันមានដើមត្ននក្នុងការចាប់ដ้ามចូលចំណែកកន្លែងនេះចង់សួរទៅកាន់លោកសំសម្បត្តិថាតើមានវិធីសាស្ត្រអីទេក្នុងការចាប់ដ้ามអាជីវកម្មជំនះតនឹងបញ្ហារឿងដើមត្ននមួយនេះបាទ ប <S preach science> ាទសូមអរគុណសូមអរគុណខ្ញុំចង់បញ្ជាក់ថាការពិតប្រភពទុនអឺវាអាចមានមានច្រើនតែប្រភពដែរបាទប៉ុន្តែជាទូទៅនៅពេលដែលយើងចាប់ដើមអាជីវកម្មអឺទុនដំឡើងប្រភេទនោះគឺថាទុនដែលចាញ់ពីហបៅខ្លួនឯងហ្នឹងឯងបាទចាញ់ពីហបៅខ្លួនឯងប៉ុន្តែខ្ញុំជឿថាដោយខ្ញុំបញ្ជាក់កាលពីសัปดาห์មុនបើសិនជាយើងចាញ់ពីទ្រកូលអ្នកមានពីកូនអ្នកមាន ឬកូនអ្នកធំមកជាទូទៅហើយយើងមានលុយបាទបាទប៉ុន្តែឧបមាថាដោយខ្ញុំដែលមានប្រវត្តិចាញ់ទីកូនអ្នកក្រមកនេះគឺនៅពេលដែលយើងត្រូវការលុយយើងមិនបាច់ដល់ថារាប់ម៉ឺនដុល្លារទេសំបីតពាន់ដុល្លារហ្នឹងគឺថាយើងពិបាករស់ណាស់ពិបាករស់ណាស់អញ្ចឹងដើម្បីឲ្យអាដាញ់មានភាពងាយស្រួលដែលយើងអាចរកប្រភពតុនបានគឺយើងត្រូវមើលចំណុចសំខាន់សំខាន់ដែលខ្ញុំចង់បដល់ជូននៅពេលនេះ ចំណុចសំខាន់ទី1គឺថាត្រូវកសាងខ្លួនឯងនឹងឲ្យទៅជាមនុស្សមួយដែលគេអាចជឿទុកចិត្តបានបាទបាទអាចជឿទុកចិត្តបានបាទយើងត្រូវគិតថាការជឿទុកចិត្តឬកិច្ចសក្តិជឿទុកចិត្តគឺជាដើមទុនមួយដ៏ធំបាទគឺជាដើមទុនមួយដ៏ធំអឺខ្ញុំជឿថាបងប្អូនទីណាអាចធ្លាប់ឮអ្នកខ្លះគេទុកចិត្តបាទគេឲ្យលុយរាប់ម៉ឺនបាទគេឲ្យគេឲ្យដើមរាប់ម៉ឺនយកទៅរស់ជីវិតអញ្ចឹងបាទតែគាត់អត់ចាំបាច់ទៅអស់ការអត់ចាំបាច់ទៅអីទេ គេជឿលើពេទ្យគេជឿលើគាត់មនុស្សស្មោះត្រង់គេជឿទៅលើសមត្ថភាពរបស់គាត់អញ្ចឹងគាត់ទៅជាបានដើមទុនទៅធ្វើអាជីវកម្មដោយស្រួលបាទបន្តទៅវិញបើសិនជាយើងជាមនុស្សដែលគេមិនអាចជឿទុកចាត់បាន្វិចបើតយើងមានលុយខ្លះខ្លះមែនប៉ុន្តែយើងត្រូវកត់ថាការធ្វើអាជីវកម្មมันអាចចាប់ដើមដោយលុយតិចតួចនឹងហើយវារីកចម្រើនទៅបានរហូតទេយើងអាចចាប់ដើមដំបូងដោយលុយបន្តិចបន្តួចមែនប៉ុន្តែនៅពេលដែលយើងចាប់ដើមដំណើរការទៅគឺ យើងនឹងឃើញថាយើងនឹងត្រូវការទុនបន្ថែមរហូតបាទហើយទុនបន្ថែមហ្នឹងគឺយើងឃើញថាបើមិនជាយើងត្រូវការឲ្យទុនក្រមចៃពីធនាគារវិញជាទូទៅយើងចាប់ដើមធ្វើអាជីវកម្មតំបងយើងពិបាករកក្រមចៃពីធនាគារណាបាទហើយខ្ញុំអធិស្ឋានផងខ្ញុំជឿថាពេលដែលកំពុងតាមដានទស្សនានេះក៏អាចមានបងប្អូនមួយចំនួនដែលគាត់បំរើការនៅវិស័យឲ្យដែងហេរញ្ញវត្ថុដែរបាទបើមិននៅឲ្យដែងធនាគារក៏នៅមីក្រូហេរញ្ញវត្ថុដែរ ហើយយើងដឹងស្រាប់បើសិនជាអាអាជីវកម្មຂណាត់ដំបងដំបងហ្នឹងគឺថាมันងាយនឹងទៅរោគខ្ចីលុយខាងស្ថាប័នហិរញ្ញវត្ថុបានទេពីព្រោះគាត់ទៀមទារបាយការច្បាស់លាស់គាត់ទៀមទាពេលវេលាក្នុងការធ្វើអាដៃមុខរបរគាត់ទៀមទាយើងមានប្រវត្តិការងារច្បាស់លាស់ឬក៏អាជីវកម្មច្បាស់លាស់ទៀមទាទ្របតំកល់បាទណាទ្របបញ្ចាំអញ្ចឹងគឺថាយើងពិបាករកណាស់បើឡោះឲ្យ ដំបងដំបងមានតែលួយហបាវរបស់យើងហើយនឹងអាចដាក់ការកសាងជំនឿចិត្តរបស់យើងដែលយើងមានពីមុនមកហើយការពិតអាការកសាងជំនឿចិត្តឬយើងមានជំនឿចិត្តគេជឿទុកចិត្តយើងនេះការពិតយើងអាចបានដើមទុនមករោស៊ីនឹងច្រើនជាងយើងខ្័យសេនាគីទៅទៀតយើងឧទាហរណ៍ថានៅពេលដែលគេជឿថាយើងមានសមត្ថភាពយើងនឹងមិនបោកប្រាស់គេទេ

ហ្នឹងគណនេយ្យភាពតម្លាភាពទៀតហើយហ្នឹងហើយដើម្បីឲ្យមានជំនឿចិត្តគឺមនុស្សយើងដាច់ខាតត្រូវតែមានគណនេយ្យភាពនិងតម្លាភាពបើមិនជាយើងមិនជាមនុស្សដែលមិនមានគណនេយ្យភាពនិងតម្លាភាពទេគេក៏មិនងាយជឿយើងដែរបាទពីព្រោះអឺសំដីទាំងឡាយត្រូវបញ្ជាក់ដោយអង្ំពើបាទបាទអង្ំពើទាំងឡាយត្រូវបញ្ជាក់ដោយភ័ស្តុតាងរបស់វាបាទហ្នឹងអញ្ចឹងយើងនិយាយល្អប៉ុណ្ណាបើមិនជាអង្ំពើយើងធ្វើមិនបានល្អដោយយើងនិយាយក៏គេមិនជឿយើង ប៉ុន្តែបើយើងធ្វើល្អយ៉ាងណាក៏ដោយប៉ុន្តែយើងគ្មានបញ្ជីស្នាមសម្រាប់ទៅបង្ហាញជាផុសតាំងក៏គេពិបាកនឹងជឿយើងគេពិបាកនឹងជឿយើងអូលឺតាធ្វើអញ្ចឹងមែនប៉ុន្តែមិនដឹងធ្វើមែនឬអត់ប៉ុន្តែបើមិនដូច្នេះយើងមានឯកសារផុសតាំងអានឹងគេជឿយើងអញ្ចឹងតែសម្រាប់ខ្ញុំខ្ញុំចង់សកាត់ធุนលឺការរកដាំទុនពីនឹងមកវិញហើយនៅពេលដែលយើងមានជំនឿចិត្តគេអាចឲ្យយើងតែ យករបស់គេមកលក់សិនយកប្រាក់ចំណេញឲ្យបានយើងបិលដើមឲ្យគេវិញដើមយើងចាប់ដើមកើនណាបងប្អូននេះណាចាប់ដើមកើនណាពីព្រោះកាលណាយើងមានប្រាក់ចំណេញប្រាក់ចំណេញនឹងគឺថាធ្វើមិនឲ្យយើងធ្វើអាជីវកម្មក៏ឲ្យមានចំណេញព្រមសម្រាប់តដកតទិញនោះទិញនោះទៅពីពីយើងត្រូវគិតថាប្រាក់ចំណេញត្រូវទុកមកគឺជាការបំពេញនៅដើមទុនដែលយើងខ្វះខាតយើងយកកាលណាលុយចំណេញនឹងមកធ្វើដើមវិញឲ្យអាជីវកម្មយើងនឹងរីកធំបានទៀតបាទ